រាំងស្មៃដោយសែងព្រះសូរ្យាញាងជន់លោកីគ្រប់អាត្មារួចផុតអន្ធការវិជ្ជាព្រះធររាំងអើយបំភ្លឺលោកជន់ដែលងុយងោគ្រប់អង្គីប្រញាប់ក្រោកឡើងហើយមនីមនីស្ទងស្ទាតទូលព្រះធរជាយានដ៏ឧត្តមនាំផ្លូវអ្នកខំធ្វើវត្តប្រពៃអន្តែត្រសែតផុតទុកភ័យរូចាំងលោកីផុតក្តីស្លាប់ហេតុនិងគូកំបណ្តោយចិត្តណាមិនត្រូវប្រព្រឹត្តតាមទំលាប់ស្ដាប់ព្រះសត្វធំកាត់អាភ័ព្វផ្សារភ្ជាប់និស្ស័យនឹងសាសនាព្រះពុទ្ធបរិញ្ញាបានទៅព្រះធម៌គង់នៅជាធម្មតាជន់ខំត្រង់ត្រាប់ស្ដាប់សឹកសាអាចកាត់តណ្ហានិហនាគតទុងជាឋានសួគ៌ទាំងប្រាំមួយអើយ
នឹងឋានមនុស្សមួយជាងប្រាកដទុងជាព្រហ្មថាពងបំផុតកុងអាចយត់ត្រឡប់បានប៉ុន្តែព្រះធោស្ពានអត់ដំមើអាចឆ្លងផុតព្រំនឹងសុទថាដាក់ដល់នឹកពៀនទីខ្សែមសានអាចរួចទុកបានសានមនោរម្យរួចពីចំណងនៃកងកម្មភាពលែងចំណំចាំរូបខ្ញុំភ្នំភ្លើងកែងលែងលែងឆេងងុំគ្មានអ្វីសោះក៏ដុំជាងនេះទេដូច្នេះថ្ងៃនេះគឺថ្ងៃសៅរ៍6កើតខែស្រាបពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី29ខែកក្កដាតែពុទ្ធបរិស័ទមានក្រុមគ្រួសារឧបាសិកាសាមួយនិងលោកស្រីលោកយាយលោកតាពុទ្ធបរិស័ទទាំងអស់បានប្រដូចផ្ដើមធ្វើកម្មវិធីបុណ្យផ្កាប្រាក់សាមគ្គីដើម្បីប្រមូលប្រាក់កសាងនៅរោងផាត់ណានាទីវត្តខ្មែរអកេតនៈណាស្ដាប់ឮច្បាស់ហើយណាបងល្មមហ៎ល្មមស្ដាប់ហើយណាបាទហ្នឹងហើយ
ខ្ញុំកណ្ដាអាត្មាក៏បានការទទួលការរាប់អានពីព្រះអង្គគ្រូចៅអធិការអំពីម្ចាស់ដើមបុណ្យដើម្បីបានសម្ដែងនៅធម្មមគ្គថាក្នុងកម្មវិធីបុណ្យនេះมันមានអ្វីឲ្យពិសេសនោះទេពីព្រោះធម្មៈដែលជាធម៌ជាធម្មជាតិជាមេរៀនសម្រាប់ជីវិតរបស់យើងទាំងអស់គ្នាដែលត្រូវបានសម្ដែងឡើងដោយព្រះសម្មាសម្ពុទ្ធមិនមែនជាធម៌ថ្មីក៏មិនមែនជាធម៌ហួសសម័យជាធម៌ដែលមានស្រាប់នៅក្នុងជីវិតរបស់យើងនេះឯងប៉ុន្តែធម៌នោះមានប្រយោជន៍ដល់ជីវិតរបស់យើងឬក៏អត់អាស្រ័យតែលើយើងម្នាក់ម្នាក់សិក្សារៀនសូត្រនិងយកមកប្រតិបត្តិនៅក្នុងជីវិតពុទ្ធោមហាវេជោព្រះសម្មាសម្ពុទ្ធជាមហាពេទ្យជាដុកទ័រធម្មោឱសថោធោជាឱសថជាថ្នាំរីឯសត្វលោកយើងជាអ្នកមានជំងឺជំងឺក្នុងទីនេះគឺឈឺដោយរោគកិលេសហើយរោគកិលេសនេះมันមានមិនសូវមានមន្ទីរពេទ្យព្យាបាលទេពេទ្យអូស្ត្រាលីពេទ្យអាមេរិកក៏យ៉ាងច្រើនគេមានពេទ្យចិត្តសាស្ត្រធ្វើយ៉ាងណាគ្រាន់តែថាដើម្បីសម្រួលផ្លូវចិត្តកុំឲ្យកើត stress និង depressed ច្រើនពេកប៉ុណ្ណោះឯងប៉ុន្តែថាឲ្យមានទិសដៅអប់រំចិត្តឲ្យបានសុខស្ងប់និងមានពន្លឺភ្លឺស្វាងរួចចាកអំពីកិលេសនោះដោយជាគោលដៅតែម្ដងមិនមានទេហើយធាតុពិតសំបីតែរោគផ្លូវកាយក៏ពាក់ព័ន្ធជាមួយនឹងរោគផ្លូវចិត្តដែរកាលខ្ញុំកណ្ដាអាត្មាទៅប្រទេសបារាំងជួបពេទ្យម្នាក់គាត់ថាតាមស្ថិតិអ្នកដែលទៅពេទ្យក្រោយពេទ្យធ្វើកោសលវិច័យឃើញថាជំងឺដែលបណ្ដាលអំពីមេរោគជាមីក្រូបជាវ៉ៃរ៉ាស់ពាក់ព័ន្ធនឹងផ្លូវកាយពិតប្រាកដតែ 30% ឯងក្នុង100នាក់ប៉ុន្តែជំងឺដែលពាក់ព័ន្ធបណ្ដាលមកពីផ្លូវចិត្តមានរហូតដល់ទៅ 70% ណាប៉ុន្តែយើងមិនសូវដឹងឯពេទ្យគេដឹងញាតិញោមក្រោកព្រឹកឡើងពេលមានអារម្មណ៍ថាមិនស្រួលខ្លួនបើក្រាន់តែយើងទម្រន់តែបន្តិចយើងថាអញឈឺ
រៀងតម្រុនតន្តិចធម្មពលរបស់យើងរៀងខ្សោយហ្នឹងមែនទេណារៀងតម្រុនតិចផងក៏ដាក់ថាខ្លួនឯងឈឺអញ្ចឹងផ្លូវកាយរៀងខ្សោយហើយគួបផ្សំជាមួយនឹងផ្លូវចិត្តទទួលស្គាល់ថាឈឺទៀតណានឹងរិនតែដនដាបឥឡូវនៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធសម្ដែងដែលញាតិញោមពុទ្ធបរិស័ទទាំងឡាយមិនមែនថាមិនធ្លាប់ស្ដាប់ទេបដិជ្ជប្រគុណព្រះថេរៈគ្រប់ព្រះអង្គក៏តែងតែសម្ដែងទាំងញាតិញោមពុទ្ធបរិស័ទខ្លួនឯងក៏អាចថាធ្លាប់បានអានធ្លាប់បានស្ដាប់ជាញឹកញាប់រហូតដល់អ្នកខ្លះអាចចេះនិយាយធម៌ប្រាប់អ្នកដទៃទៀតផងប៉ុន្តែការបានយល់ដឹងនៅធម៌វាជាចំណែកមួយប៉ុន្តែការអនុវត្តការយកធម៌មកដាក់ក្នុងជីវិតឲ្យទៅជា effective practice ជាការប្រតិបត្តិដែលមានប្រសិទ្ធភាពវាអាស្រ័យទៅលើយើងម្នាក់ម្នាក់យល់ច្បាស់ឬក៏មិនច្បាស់ម្ល៉េះហើយទោះបីជាព្រះសម្មាសម្ពុទ្ធមិនមានត្រឹមតែមួយអង្គទេច្រើនអង្គប៉ុណ្ណាក៏ដោយក៏នៅតែមិនអស់សត្វលោកដែលត្រូវរងចាំពពុទ្ធសម័យក្រោយទៀតព្រោះតែមានឧបនិស្ស័យផ្សេងផ្សេងគ្នាប៉ុន្តែញាតិញោមទាំងឡាយដែលបានឮពាក្យថាបើឥឡូវមិនទាន់មានឧបនិស្ស័យអាចទទួលយកធម៌នឹងបានទេក៏នៅទៀតសិនអញ្ចឹងទៅចាំពុទ្ធសម័យក្រោយទៀតឮពាក្យនឹងមកអ្នកខ្លះគិតត្រូវអ្នកខ្លះគិតមិនត្រូវអញ្ចឹងឯងបានចេះតែឮថាធ្វើម៉េចទេខ្ញុំពុទ្ធជនបដោយមែនទេមែនទេធ្វើម៉េចបើខ្ញុំពុទ្ធជនណាបដោយនឹងមកពីអីមិនទាន់ច្បាស់តែបើច្បាស់វិញមិនខុសពីញាតិញោមទៅពេទ្យទេញាតិញោមទៅពេទ្យគេឲ្យចាប់លេខមែនទេលោទៅពេទ្យមិនងាយព្យាបាលញាតិញោមថាធ្វើម៉េចទេចាំស្អែកទៅចោះធ្វើម៉េចទេចាំអាទិត្យក្រោយទៅចោះណែពេទ្យដែលចង់ឲ្យពេទ្យព្យាបាលមែនទេណាពេទ្យពយាពេលយើងអត់សប្បាយចិត្តទេណាមែនទេមែនទេមែនមកពីអីមកពីពេលហ្នឹងយើងដឹងថាខ្លួនយើងឈឺមែនណាដឹងថាសុខភាពរបស់យើងសំខាន់មែនណាដឹងថាខ្លួនឯងត្រូវការព្យាបាលមែនចុះចំណែករោគផ្លូវចិត្តជារោគកិលេសនេះចេះតែថាកុំតន់អាលអីចាំតិចទៀតសិនណាមែនទេ
អានឹងមកពីអីមកពីមិនច្បាស់ទេបើច្បាស់មិនចាំទេមែនទេញាតិញោមបើច្បាស់មិនចាំទេបើសិនជាទៅដល់ហើយលេងដូចថាគ្រូពេទ្យយកយើងទៅឲ្យអង្គុយមុខគេទៀតណាសบายចិត្តទេបើចិត្តទេសบายចិត្តទេបើទៅដល់ពេទ្យដែលត្រូវព្យាបាលនឹងគាត់មកព្យាបាលមុនណាសบายចិត្តអូសំនាងអញដល់ហើយមែនទេតែបើរោគកិលេសវិញមិនងាយញាតិញោមដាក់ដេម៉ង់ទៅព្យាបាលទេទោះបីជាមានលោកគ្រូបង្រៀនវិបស្សនាឬក៏បង្រៀនអប់រំចិត្តឬក៏បង្រៀនអប់រំចិត្តដោយការសិក្សាពុបរិយ័តអីក៏ដោយមិនសូវដាក់ដេម៉ង់មុនទេមែនទេមែនទេប៉ិនស្ដាប់ការប្រាថ្នារបស់ញាតិញោមអាមាលឺសូត្របើថាបានជួបពុទ្ធនេះសូមឲ្យបានស្ដាប់ធម៌មុនគេប្រាថ្នាថាកន្លែងមើលមិនឃើញញាតិញោមទាំងអស់គ្នាសូមចង់បានសេចក្តីសុខហ្នឹងមែនទេបើអាមាឲ្យពួរថាទៅវិញទៅឲ្យដេកលេងលក់គ្រប់គ្នាយោរេបើថ្មឲ្យពោថាទៅវិញនឹងឲ្យបលិះផាកគ្រប់គ្នាយោរេយោរេអត់ទេទោះបីយោក៏មិនមែនលើមាត់អាត្មាមែនទេបើសិនជាមាត់អាត្មាដាក់ទំនេរញាតិញោមត្រូវវិញណាអាត្មាដាក់តនីស្រុកខ្មែរឲ្យអស់ចោលឲ្យអស់ចោលឲ្យអស់ជនពុកលួយឲ្យអស់មនុស្សអាក្រក់ឲ្យមនុស្សអាក្រក់រស់លែងស្រួលអាត្មានឹងដាក់តនីអញ្ចឹងឥឡូវប៉ុន្មានអាត្មានឹងអាចដាក់តនីអញ្ចឹងបានទេហើយបើក្រណាគេដាក់តនីឲ្យខឹងឆោតទេឆោតអត់ឆោតអត់ឆោតហ្នឹងហើយសេចក្តីទុកប្រចាំខ្លួនប្រចាំជីវិតរបស់យើងនឹងថាវាមានរៀងខ្លួនមិនមុខញឹមនឹងអត់មានបញ្ហាទេគ្រប់គ្នានោះញាតញោមណាស់ដែលថាសុខណាស់លើកដៃមើលមួយថ្ងៃហ្នឹងថាទៅសោះសុខណាស់ហ្មងមានទេមានទេហ្នឹងហើយកុំថាឡើយយើងទៅសួរត្រាំយើងទៅសួរត្រាំស្គាល់ត្រាំហ្មងត្រាំពងបាក់ចិត្តពួកគាត់សន្យាធ្វើឲ្យអា Great Wall ហ្នឹងធ្វើអត់កើតទេណែមិនបាច់មើលមនុស្សសាមញ្ញទៅមើលកពូលមនុស្សបើមានសុខពិតកោតអត់ទេហ្នឹងហើយហើយបើនរណាមួយចេះដាក់តនីយទៅវាស័ក្តិសិទ្ធិហ្នឹងគេដាក់តនីយឲ្យគឹមចុងអ៊ុនងាប់យូរណាស់ហើយមិនឲ្យផ្អើលរឿងអាវុធអីអាវុធបរមាណូមីស៊ីលហ្នឹងហើយញាតិញោមឈប់ឆោតនៅហាលថ្ងៃឈប់ឆោតនៅ
មិនបាច់តែស្អីទេតែគេសរសើរទាំងអាយុប៉ុន្មានណាអាយុ50ខ្ញុំខ្ញុំសាមានតែអាយុ40អរញឹមមែនទេគេសរសើរថាក្មេងជាងវ័យអីនោះណាណាហើយបើសិនអាយុទៅ30ដល់គេថាងាប់ខ្ញុំស្មានអាយុ50អន់ចិត្តមិនស្ទើរហ្នឹងអាចិត្តយើងហ្នឹងវាអន់ស្រាប់ហើយហើយនៅរឿងខ្លះវាអន់រឿងដែលមិនគួរអន់ណែអាត្មាកំពុងនិយាយហ្នឹងចង់ទាញនៅក្នុងធម៌ណាថាយើងម្នាក់ម្នាក់មានទុក្ខរៀងខ្លួនហើយបើយើងដឹងពីហេតុផលនៃជីវិតច្បាស់លាស់យើងលំបាករឿងដែលគួរលំបាករឿងខ្លះមិនគួរលំបាកកុំឲ្យវាលំបាកឧទាហរណ៍ថាអត់លុយចាយលំបាកអានោះលំបាកមែនណាមែនទេហ្នឹងលុយមិនសំខាន់ទេសំខាន់អត់លុយហ្នឹងអញ្ចឹងយើងមានផ្ទះមានសបែងត្រូវការលុយបង់ bill មិនអញ្ចឹងបាត់លុយបាក់មែនអាហ្នឹងលំបាក់មែនថាវាលំបាក់មែនចាហើយយើងទៅរកកន្លែងដោះស្រាយត្រូវទៅធ្វើការត្រូវទៅធ្វើអីហ្នឹងរកចំណុចដោះស្រាយវាឲ្យឃើញចឹងអឺឈឺឈឺជង្គង់ឈឺជកេះពិបាកមែនអាហ្នឹងពិបាកមែនអ្នកណាឈឺក៏ពិបាកដែរលោកគ្រូធေါ်ឈឺក៏ពិបាកដែរលោកគ្រូវិបស្សនាឈឺក៏ពិបាកដែរអាហ្នឹងវាឈឺមែនពពុតឈឺក៏ពិបាកដែរសរីបុតឈឺក៏ពិបាកដែរជាទុក្ខវេទនានេះគឺជាទុក្ខដែលជៀសអត់រួច No one can avoid it គ្មាននរណាម្នាក់ដែលអាចជៀសវាបានទេចុះបើឈឺឈឺទាំងអស់គ្នាបើចាស់ចាស់ទាំងអស់គ្នាអញ្ចឹងធោះជួយអីធោះជួយកន្លែងដែលថាមិនគួរការទុក្ខសោះយើងស្រាប់តែការទុក្ខដែរនោះធោះជួយអាតឹងអាត្មាចង់រស់កន្លែងហ្នឹងគេធោះជួយយើងនោះធោះជួយដោះស្រាយយើងត្រង់កន្លែងណាដែលមិនគួរកើតទុកសោះយើងទៅកើតទុកដែរនោះអ្នកយោធមបដិបត្តិអាចដោះស្រាយអាតឹងយល់ទេហ្នឹងហើយប៉ុន្តែធោះមិនអាចបំបត្តិបានឡើយឧទាហរណ៍ថាឈឺធោះមិនអាចបំបត្តិបានទេចឹងហើយបានជាឈឺជាសាធារណៈទុកអរិយបុគ្គលចាស់ទេចាស់ទេអរិយបុគ្គលឈឺឯងពពុតឈឺឯងហើយបើទៅប្របន់ពពុតសំបត្តិឈឺមិនអត់មានរូបមានរោគមែនទេបរិជ្ជនមិតាំងរូបੰងរូបនេះត្រុតត្រោមក្រំគ្រាហើយត្រោមនៅយើងបដាបដានៅត្រោមនៅត្រោមបដាបដានៅហ្នឹងហើយរោគនិទ្ធង្គជាទីប្រជុំចុះនៃរោគរោគដែលវាឈឺចាក់ដោតនឹងវាមិនអាចទៅឈឺដុំថ្មកើតទេវាឈឺនឹងរូបមនុស្សនេះឯងរោគៈនិទ្ធង្គប្រភង្គណង្គជារបស់ពុកផុយទេប៉ះតន្តិចចਿੰ
ប៉ុន្តែទុក្ខវេទនានឹងមានដូចគ្នាមានដូចគ្នាបើគេកាត់ដៃពុទ្ធជនហើយនឹងគេកាត់ដៃអរិយបុគ្គលភាពឈឺចាប់ប្រហែលគ្នាឬក៏ខុសគ្នាដូចគ្នាតាដូចគ្នាមិនគេមកកាត់ដៃយើងពុទ្ធជនដាច់បាត់ដល់ទៅកាត់ដៃអរិយបុគ្គលស្រាប់ដោះចេញមកវិញមិនមែនទេមិនមែនទេចឹងបានព្រះអរហន្តខ្លះពេលលោកឈឺចាប់ខ្លាំងមែនទែនសម្រាប់ព្រះអរហន្តនេះលោកសគួតបដហើយបើគ្រាន់តែសម្រាប់ព្រះអរហន្តជាមិនបាច់សគួតធ្វើអីមែនទេដូចមានរឿងខ្លះនោះដែលប្អូនបង្កើតរបស់លោកហ្នឹងបច្ចេះឲ្យចោលទៅសម្លាប់បងនោះអីលោកថាបើមិនទុកចិត្តទេឲ្យវាយខ្មងលោកឲ្យបាក់ស្មងលោកកំបាក់ទៅបើខ្លាចលោករត់ណែហើយលោកពិចារណាធัวទាំងឈឺចាប់ហ្នឹងទៅពេលសម្រេចគុណធัวទៅក៏លោកបរិណិពានទៅដូច្នេះឈឺចាប់ហ្នឹងនៅដដែលបើសម្រេចឲ្យវាឈប់ឈឺលោកមិនសគួតទេដូច្នេះឈឺទ្រាំអត់បានបានលោកសគួតចឹងឯនឹងចង់និយាយថាទុកព្រោះការឈឺថ្កាត់ជំងឺតម្កាត់នេះអរិយបុគ្គលក៏ឈឺដែរដល់ពេលញាតិញោមយល់ថារិយបុគ្គលក៏ឈឺដែរញាតិញោមបន់យោជាពីរិយបុគ្គលឡើងបានហើយហើយក៏ឡើងបន់យោសុខភាពពីរិយបុគ្គលដែរព្រោះរិយបុគ្គលឈឺដែរញាតិញោមមើលតែព្រះសម្មាសម្ពុទ្ធមើលគំនូគេគូក្នុងពហិមពេលចិត្តបរិណិពានឃើញព្រះអង្គធ្លាក់ឈាមឯងវាយ៉ាត់បន់ដោយឈាមមកមិនមែនប្រភ័យទេចង់និយាយថារូបជាសម្បុកនៃរូបនេះគឺរូបគ្រប់គ្នាគ្រប់គ្នាស្មើគ្នាហ្នឹងហើយញាតិញោមថ្វាយបង្គំអាត្មាហ្នឹងមានចង់បានឲ្យជាទេប្រយ័ត្នដោយឈឺអាត្មាឈឺច្រើនចុះដែលយើងមានធននៅក្នុងចិត្តហើយធននឹងអាចជួយដោះស្រាយយើងនឹងរបៀបម៉េចធននឹងជួយប្រឆាំងជាមួយនឹងសេចក្តីប្រកាន់ជាប់ស្អិតនៅក្នុងចិត្តរបស់យើងចឹងហើយបានជាគីសួរព្រះសម្មាសម្ពុទ្ធថាបើពុតព្រះអង្គដល់ចម្រើនតើព្រះខីណាស្របមានទុកដែរមិញញាតិញោមមកសួរមើលព្រះរហន្តប្រខៃណាស្របជាអរិយបុគ្គលមានទុកដែរមើលប្រមាណអ្នកថាព្រះរហន្តមានទុកលើកដៃមកកាលពុទ្ធរស់នៅពុទ្ធគង់នៅព្រះអង្គមានទុកអត់មានអត់មកបិស្ដាប់អាត្មាមិញទេឆ្លើយហ្នឹងឆ្លើយហ្នឹងឆ្លើយទាំងបថុយហ្មងអីឯងថាពុទ្ធមានទុកដែរព្រះសម្មាសម្ពុទ្ធជាប្រខីណាស្របជាព្រះរហន្តជាព្រះសម្មាសម្ពុទ្ធគេសួរអញ្ចឹងគេសួរសម្ដៅទាំងអស់ថាប្រខីណាស្របនឹងមានទុកអត់គេសួរព្រះអង្គផ្ទាល់ហ្មងណាថាព្រះអរហន្តដែលយើងថ្វាយបង្គំរាល់ថ្ងៃនោះណាប៉ិនមិននិយាយក្រោយពីលោកបរិណិពានទេពេលដែលលោកមានប្រជញ្ញមានន័យថាពេលដែលលោកមានប្រជញ្ញរស់នៅមិនតន់បរិណពានតើមានទុកទេមានទេឆ្លើយនឹងឆ្លើយម៉េចហ្នឹង
ព្រះអង្គឆ្លើយឆ្លើយថាមានតាមចំណែកដែលគួរមានណាទុកខ្លះវត្ថុជួនមានតែលោកអត់មានហ្នឹងបានថាមានតែចំណុចដែលគួរមានចំណុចដែលមិនគួរមានលោកអត់មានទេអញ្ចឹងអាត្មាចង់ទាញថាធัวជួយតាណាហ្នឹងខ្ញុំស្ដាប់យល់តាហ្នឹងទៅបានព្រះអង្គប្រៀបធៀបអញ្ចេះអាត្មានិយាយញឹកបញ្ញត្តិញោមយកទៅគិតចាណាទៀតថាឧទាហរណ៍ថាព្រួញបាញ់ត្រូវជើងយើងត្រូវជើងពុទ្ធជនហើយនឹងត្រូវជើងអរិយបុគ្គលជាព្រះអរហន្តជាបខៃណាស្របត្រូវមកបុជដូចគ្នាលិចដូចគ្នាប៉ុន្តែព្រួញនឹងខុសគ្នាអញ្ចេះព្រះអង្គថាព្រួញត្រូវព្រះអរហន្តគឺព្រួញអត់ពឹសដោយឡែកព្រួញដែលត្រូវពុទ្ធជនប្រៀបដូចជាព្រួញមានពឹសចាណាធ្ងន់ជាងណាធ្ងន់ជាងពុទ្ធជនធ្ងន់ជាងឧបមាថាម៉េចព្រួញដែលអត់ពឹសត្រូវតាណាវាឈឺតនឹងមិនមែនអត់ឈឺទេឈឺតែបើព្រួញមានពឹសមិនឈឺត្រង់នៅតនឹងឯងវាជ្រាបចូលតាមសរសៃឈាមមកដល់បេះដូងចូលខួរក្បាលឈឺសពសារពាង្គកាយព្រោះជាតិពុលវាជួតជ្រាបយល់ទេជាតិពុលវាជួតជ្រាបទៅដល់បេះដូងទៅដល់ខួរក្បាលសពសារពាង្គកាយអញ្ចឹងអាមុខរបួសក៏ឈឺអាជាតិពុលក៏វាជ្រាបទៀតទោះបីជាឧទាហរណ៍ថាមុខរបួសហ្នឹងកន្លែងហ្នឹងវាមិនធំប្រមាណប៉ុន្តែបើឆ្នាំពឹសហ្នឹងវាជ្រាបទៅដល់បេះដូងហើយធ្ងន់ណាស់ធ្ងន់ណាស់អញ្ចឹងព្រួញពីហ្នឹងមួយណាព្រួញធ្ងន់ជាងព្រួញដែលមុតពុទ្ធជនឥឡូវឧទាហរណ៍កាត់ម្រាមដៃដូចគ្នាហ្នឹងមកប្រៀបមកចិត្តវិញណាកាត់ម្រាមដៃព្រះខៃណាស្របមួយប៉ាត់ហើយនឹងកាត់ម្រាមដៃរបស់ពុទ្ធជនមួយទំហឹងពូថៅដែលកាប់ហ្នឹងឈឺដូចគ្នាអត់មានខុសគ្នាទេប៉ុន្តែព្រះរិយបុគ្គលឬក៏ព្រះអរហន្តនោះលោកឈឺតនឹងមែនលោកព្យាបាលតនឹងព្យាបាលជាហើយក៏លោកហើយទៅអត់ឈឺចិត្តទេដោយឡែកពុទ្ធជនយើងដែលដូចឆ្នាំមកជ្រាបនឹងដូចអីនៅពេលដែលព្យាបាលរបួសនឹងជាហើយមុខរបួសនឹងជាឈប់ឈឺហើយប៉ុន្តែវានៅឈឺចិត្តទៀតដៃអញធ្លាប់តែស្អាតអីលូវលែងស្អាតដើរតាណាលាក់លាក់មានឲ្យគេឃើញអានឹងដូចពេលពឹសវាជ្រាបហើយមែនទេយល់ទេញាតិញោមយល់ទេយល់ទេយល់ថាម៉េចហ្នឹងហើយចេះតែស្ដាយក្រោយកាលមុនដៃស្អាតប៉ិនធៀបពិតដៃនឹងឈប់ឈឺហើយណាឈប់ឈឺហើយណាអរិយបុគ្គលនៅពេលដែលដៃនឹងឈប់ឈឺក៏លោកអត់ខ្វល់ជាមួយវាទៀតទេហ្នឹងហើយការងារដែលលោកគួរខ្វល់ខ្វល់ត្រឹមតែព្យាបាលឲ្យជាប៉ិនតែយើងនេះខ្វល់មិនដឹងធ្វើម៉េចទេយកស្អីមកតមកបន្លំមកអីទៅដើម្បីឲ្យអីទៀតចឹងទៅអញ្ចឹងទុកដែលគួរតែទុកដោយសភាវៈណាទុកដោយសភាវៈកាលណាបើពូថៅកំបិតមកប៉ះមេរោគមកប៉ះ
កាយវិញ្ញាណដែលជាទុក្ខសហកតកាយវិញ្ញាណវាបៀតបៀនហើយវាបៀតបៀនហើយញញុំសិក្សាមើលស្ដាប់ចាណាមិនធ្លាប់រៀនអភិធម្មក៏ដោយប៉ុន្តែធាតពិតនៃធម៌នឹងគឺអញ្ចឹងនៅពេលដែលញាតញោមឃើញសភាវៈធัวធម្មតាអញ្ចឹងហើយណានោះទៅញាតញោមវិលមករកធัวបដិបត្តិសម្រាប់ជីវិតវិញឈប់ពឹងផ្អែកសេចក្តីសុខនៅលើរបស់ខាងក្រៅបើកាលណាញាតញោមនៅតែផ្ញើសេចក្តីសុខនៅលើរបស់ខាងក្រៅខ្លួនឯងនៅតែរត់ទីពឹងអត់ឃើញអញ្ចឹងឃើញទេអញ្ចឹងបានជាព្រះសូត្រមួយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយចូអ្នកទាំងឡាយកុំយករបស់ណាដែលមានជាតិជាធម្មតាឡើយជាទីពឹងកាលណាយកមកទីពឹងទីរលឹកកុំទៅយករបស់ណាដែលនៅក្នុងអំណាចជាតិគឺការកើតមានកំណើតនឹងចំណុចទី2ព្រះអង្គថាកុំយករបស់ណាដែលមានជរាជាធម្មតានឹងយកមកជាទីពឹងទីរលឹកព្រោះជរានឹងវាជាទុក្ខបាត់ហើយកុំយករបស់ណាដែលមានព្យាធិគឺជំងឺតម្កាត់មកជាទីពឹងទីរលឹកឡើយព្រោះវាពឹងអត់បានកុំយករបស់ណាដែលឋិតនៅក្នុងអំណាចនៃមរណៈដូចតែយើងដែរមកជាទីពឹងទីរលឹកពួករបស់នោះជួយតែខ្លួនឯងអត់បានផងរបស់ណាដែលនៅក្នុងអំណាចត្រៃលក្ខធម៌នៅក្នុងអនិច្ចំទុក្ខំអនត្តតារបស់នោះមិនអាចមកជួយអីយើងឲ្យរួចពីសេចក្តីទុក្ខបានទេហ្នឹងហើយដូច្នេះញាតិញោមផ្ទៀងតាត់ឲ្យឃើញសិនថាទុកដែលគួរទុកហើយនឹងទុកដែលមិនគួរទុកនឹងស្អីញាតិញោមឃើញតម្លៃធัวបើប្រៀបធៀបបែងចែកកន្លែងនឹងមិនច្បាស់ទេយើងពិតជាច្រឡំទៅរកសេចក្តីសុខអំពីរបស់ដែលមានទុកដែរយល់ទេញាតិញោមច្រើនណាស់សប្តាហ៍ថ្ងៃតែងតែចង់បានសេចក្តីសុខអំពីរបស់ដែលមានទុកដែរអាត្មាមានទុកទេយកផ្កាចាំទទួលអាត្មាមិញនឹងចង់បានអីតិចលោចង់បានមុខដូចផ្កាចុះអេមិនជាស្អីទេសេចក្តីជ្រះថ្លាប៉ុន្តែសំខាន់ថាតើចង់បានអីឬក៏ថាអូប៉ុន្តែទៅបានជាអីចឹងហ៎អូបាននេះបាននោះសម័យពពុទ្ធក៏គេបូជាផ្កាដែរក៏ប៉ុន្តែក្រន្តែជាសេចក្តីជ្រះថ្លាបូជាគុណធម៌របស់ព្រះសម្មាសម្ពុទ្ធតែប៉ុណ្ណោះទេតែចង់បានអីអានឹងចង់បានពីរបស់មានទុកទៀតហ្នឹងគ្រាន់ប្រាប់ទេណាអាប្រាប់ឲ្យហើយថាអានេះអត់អាចឲ្យអីពីញាតញោមក្រៅពីការពន្យល់ហ្នឹងឯងបើសិនជាក្រន្តែញាតញោមយកផ្កាមកប្រគេនអាឲ្យបានដល់មកមិនបាច់ខំនិយាយលឹងស្អកកអញ្ចឹងឯងនិយាយមែនណានិយាយត្រង់ហើយនោះប៉ុន្តែត្រង់តាំងពីដើមព្រះសម្មាសម្ពុទ្ធក៏អញ្ចឹងដែរមានរិទ្ធមានបារមីព្រះអង្គអាចចូលឈានធ្វើនេះធ្វើនោះបានទីបំផុតព្រះអង្គអត់យកអានឹងមកប្រោសកើតផងក្រៅតែពីការពន្យល់ពន្យល់ឲ្យយល់
នៅពេលដែលយល់ញាតិញោមក្លាហានញាតិញោមសំណាំមើលពេលញាតិញោមមានសធាពិតប្រកបញាតិញោមយល់ច្បាស់ញាតិញោមក្លាហានណាតែមិនតាន់ក្លាហានមានន័យថាមិនតាន់ច្បាស់ញាតិញោមអានក្នុងបៃដកមើលនៅពេលដែលព្រះអង្គសំដែងធัวហើយព្រះអង្គលោកតែងតែមានពាក្យបញ្ជាក់ថាព្រះអង្គញ៉ាំងបរោះនោះឲ្យអាចហ៊ានឲ្យក្លាហានឲ្យកាន់យកមានន័យថាឲ្យច្បាស់ច្បាស់លាស់មានសភាពក្លាហានក្នុងការសម្រេចចិត្តធ្វើអ្វីមួយយ៉ាងហើយបើថានៅមុខមហយអញ្ចឹងទេមានន័យថាមិនច្បាស់ទេមែនទេញាតិញោមបទធោះថ្ងៃហ្នឹងចង់និយាយតែឲ្យញាតិញោមយល់ថាទុកដែលសូមបីព្រះអរិយបុគ្គលជៀសមិនបានជាតែទុកយើងក៏មិនយេអាហ្នឹងកាលពីជាតិមកមានអ្នកបានសម្រេចធัวឡើយទេរាប់ចាប់តាំងពីជរាទុកជរាទុកនេះមានដូចគ្នាជរាទុកមានដូចគ្នាព្យាធិទុកមានដូចគ្នាមរណៈទុកមានដូចគ្នាអ្នកអបីហ្នឹងចាស់ឈឺស្លាប់ជាទុកដូចគ្នាដូចគ្នានឹងគឺដូចត្រង់តែជីះអត់បានដូចគ្នាប៉ុន្តែភ័យដែលកើតអំពីចាស់ឈឺស្លាប់នោះពុទ្ធជនមានតែអរិយបុគ្គលអត់មានអានឹងមួយទៀតយល់ទេសភាពចាស់ទ្រុតទ្រោមដើរពិបាកតែត្រឹមតែទ្រោមអាលំបាកហ្នឹងចង់និយាយដល់ភាពលំបាកហ្នឹងព្រះអរហន្តក៏មានដែរតែមកពិបាកខ្វល់ចិត្តមុខអញ្ចាស់ណាហ្នឹងព្រះអរហន្តអត់មានទេខ្វល់តែយើងទេទៅណាមកណាឆ្លោះកញ្ចក់រហូតហ្នឹងមែនអត់ខ្វល់តែយើងទេហ្នឹងអាហ្នឹងជាទុកមួយទៀតជាទុកថ្នាំជ្រាបកន្លែងហ្នឹងស្មើឧទាហរណ៍ថាថ្នាំជ្រាបហើយកន្លែងហ្នឹងកន្លែងចាស់ញញីញញ័រពិបាកដើរអង្គុយមិនស្រួលអីដើរទៅវាអត់កម្លាំងអីហ្នឹងពុទ្ធជនយើងយ៉ាងណាព្រះរហន្តក៏ដូចគ្នាប៉ុន្តែដែលខ្វល់ចិត្តហួយអញ្ចាស់ដល់ហើយអញនឹងមុខវាលែងស្អាតហើយអាខ្វល់របៀបហ្នឹងអត់មានទេព្រះរហន្តអត់មានទេព្រះរហន្តលោកឃើញថារបស់ត្រូវចាស់ឥឡូវចាស់ហើយអូខេឃើញទេដូចយើងប្រើរបស់ខាងក្រៅអញ្ចឹងទិញយូរហើយឥឡូវវាចាស់ហើយសាមញ្ញធម្មតាទោះខ្វល់ក៏វាចាស់មិនខ្វល់ក៏វាចាស់សាមញ្ញធម្មតាហើយរាល់តែឈឺអញ្ចឹងឈឺក៏លោកឈឺធម្មតាប៉ុន្តែបើអាការទុកផ្លូវចិត្តទេអញោឈឺអីឈឺមិនដូចគេអ្នកអាតូចបែបហ្នឹងអត់មានទេហើយញាតិញោមមិញមានគេសួរអាត្មាទៀតហ៎មាននារីម្នាក់គេសួរថាឡើងប៉ុន្តែប្រហែលកំពុងស្ដាប់ដែរក៏មិនដឹងគេថាតើពីជាតិមុននឹងគេធ្វើកម្មអ្វីបានជាជាតិនេះទៅណានៅក្នុងនោះអាត្មាបានជាជាតិនេះចេះតែអភ័ព្វគូតែអភ័ព្វគូប៉អអត់ដោតហ្នឹងដោតឲ្យចុចផងអត់បានចុចកលឹះវិញតាមមកបើនិយាយពីអភ័ព្វគូអាត្មាអភ័ព្វជាងផង
អីមកសួរអាត្មាចង់បានស្អីពីអាត្មាចុះមែនទេញាតិញោមណែចាំមកកន្លែងអត់ដូចគ្នាណែអញ្ចឹងអញ្ចឹងអីអាហ្នឹងស្មាមិនតន់ត្អូញស្មាត្អូញប្រាប់វារឲ្យស្មាវិញអត់បាននោះមកណែថាសូមបីតែគេតដឹងហើយខ្លួនឯងហ្នឹងក៏លែងត្រូវទៅផ្ដាច់ពាក្យវិញអីអីតើជាតិក្រោយខ្ញុំធ្វើបុណ្យប្រាថ្នាយ៉ាងម៉េចកុំអោយអាភពគូដូចជាតិនេះទៀតអារឿងគូហ្នឹងចាំបាត់ជាតិមុខជាតិក្រោយស្អីស្រេចលើយើងតើមែនទេញាតិញោមព្រោះត្រូវយោយោទៅចាំបាច់ធ្វើបុណ្យផ្សងរឿងយើងអ្នកសម្រេចចិត្តតានឹងខ្មែរចង់និយាយថារឿងវិជ្ជមានរឿងដែលយើងអាចពិសោធន៍បានយើងអត់ព្រមតម្រង់វាទេឲ្យតែចាប់បាច់ដើម្បីឲ្យមានចាប់ភ្នុកនឹកជាតិក្រោយភ្លាមហើយចុះជាតិក្រោយនឹងដឹងអ្ហាដឹងដែរជាតិក្រោយដឹងដែរបែកគ្នាតែ20 30ឆ្នាំភ្លេចគ្នាអស់នេះហើយយើងរំជាតិក្រោយដឹងមុខម៉េចចឹងបានអាត្មាជឿថាកុំទៅឆោតពេកបើស្រឡាញ់គ្នាជាតិនឹងយកគ្នាទៅចាំបាច់ដេកផ្សងជាតិក្រោយបលយកអញ្ចឹងចឹងមកសួរអាត្មាដែរហ្នឹងហើយធัวទាំងឡាយសម្រេចនៅលើចិត្តមโนពពាំងកមេធម្មាមិនអញ្ចឹងហ៎ណាមនោសេដ្ឋាមនោមយាបើចិត្តគិតថាម៉េចវិញអញ្ចឹងហ៎អញ្ចឹងបានអាត្មាស្ដាប់ធัวអង់គ្លេសគេលើកពាក្យល្អដែរគេដាក់ថា your thought become your speech become your action become your character become your destination ដំបូងវាមកពីគំនិតគិតតែបានចេញជាពាក្យសម្ដីពាក្យសម្ដីបានចេញជាសកម្មភាពណាសកម្មភាពចេញជាទម្លាប់ទម្លាប់ទៅជាអធិស្ឋានចរិតបបនិស័យរបស់យើងអញ្ចឹងអ្វីៗវាផ្ដើមពីការគិតហ្នឹងអញ្ចឹងបើថាចង់បានប្តីមិនបាច់ដាប់ដេកចាំជាតិក្រោយទេមិនបាច់ទេមិនបាច់ទេអីក៏ឆ្ងល់ម៉េចហ្នឹងហ្នឹងអញ្ចឹងអូហើយខ្លះចង់បានប្តីទៅបន់ព្រះអង្គបន់ព្រះអង្គប្រយ័ត្នតកាន់តលែងបានជួបព្រោះព្រះអង្គមានណែនាំឲ្យគេបានប្តីបានប្រពន្ធទេមែនទេមែនទេហ្នឹងហើយដូចរឿងនួនរឿងអីនោះការព្រះអង្គយកទៅបួសបាត់ឃើញទេឡៃទៅបន់ព្រះអង្គព្រះអង្គថាអើបែកគ្នាស្រឡះទៅកុំអំបែបបែកពេកហ្នឹងចឹងអារឿងកិលេសញុកទៅប្តឹងព្រះអង្គដែរហ្នឹងចឹងបនផ្កាប៉ិនថ្មដឹងថាផ្កាញាតិញោមយល់ហើយមែនទេណៃណាមចាស់បនតើណែបានហ្នឹងអាថ្មចង់ចង់និយាយធัวឲ្យញាតិញោមបានយកទៅគិតខ្លះសម្រាប់ជីវិតរបស់យើងថារឿងទាំងឡាយរឿងដែលវាគិតអត់បានឧទាហរណ៍ថាដើរដើរទៅស្រាប់តែឃើញគម្រងសាកសពអាហ្នឹងគិតអត់បានទេវាឃើញហើយអត់តេតេស្រាប់តែធុំក្លិនស្អុយធ្វ
ធ្វើឲ្យលោកយើងលំបាកអាហ្នឹងគេចអត់បានទេភ្លាមភ្លាមណារឿងផ្ទាល់ផ្ទាល់ពិសាអីទៅច្រឡំខំប្រទេសច្រាច់ហិលពេញមាត់ក្តៅពេញមាត់អាហ្នឹងរឿងគេចអត់បានទេអាហ្នឹងវាហិលមែនវាក្តៅមែនហើយដើរទៅវាជពុបជើងទៅវាឈឺទៅគេចក្បាលនឹងផ្ទះទៅវាឈឺនឹងជារឿងដែលគេចអត់បានប៉ុន្តែអារឿងផ្លូវចិត្តនេះជារឿងដែលអាចដោះស្រាយបានកាលណាយើងមានយោនិសោមនសិការៈជារឿងដែលគួរដោះស្រាយបានព្រោះរឿងទាំងឡាយវាជាសាមញ្ញរបស់វាទេតែដែលយើងទុកថារឿងនឹងមិនសាមញ្ញដេកពិបាកចិត្តរហូតដល់អ្នកខ្លះទ្រាំមិនបានចងកសម្រាប់ខ្លួនដោយសារអីវាមិនមែនរឿងដែលជារឿងមែនទេនេះរឿងចងចិត្តខ្លួនឯងទេអាហ្នឹងចងឲ្យកាន់តែធំទៅធំទៅរហូតដល់ទ្រាំលែងបានហ្នឹងអញ្ចឹងដូចមកធ្លាប់លើករឿងមួយអញ្ចឹងដឹងថាស្អីដែលមនុស្សយើងគិតថាវាល្អមែនទេនេះរឿងបរោះអ្នករត់អដែងអតេសេះហ៎ដែលស្ដាប់ឯងគាត់អានឹងរឿងមែនទែនណាសម័យរដ្ឋកម្ពុជាកាលហ្នឹងសម័យគេនៅចាប់ទាហានណោះគាត់រស់ស៊ីរត់អទេសេះនៅពេលមួយគាត់ប្រឡែងសេះហ្នឹងឲ្យទៅស៊ីស្មៅស្រាប់ទៅវាចូលទៅព្រៃបាត់ទៅគាត់យំហ្មងព្រោះគាត់អត់មានស្អីកាលហ្នឹងមិនទាន់មានម៉ូតូមកអីគាត់ថាមុខរបរគាត់មានតែប៉ុណ្្នឹងឥឡូវបាត់សេះ2-3 ថ្ងៃសេះនឹងវាមកវិញនាំប្តីមួយមកបានសេះសមួយស្អាតមកពីព្រៃគាត់សរសើរសេះហ្មងគាត់ថាសេះអញចេះណាណាចេះតរោប្តីខ្លួនឯងមកឲ្យអញបានមួយទៀតឃើញទេអញ្ចឹងពេលដែលបាត់ហ្នឹងគាត់គិតថាវាអាក្រក់អាសម្រាប់គាត់ដល់ពេលហ្នឹងគាត់ថាកុំតែសេះទៅព្រៃកុំឲ្យអត់បានវាមកមួយទៀតទេអត់បានសេះសនឹងមកមួយទៀតទេចឹងគាត់អស់បានសេះមួយទៀតដោយមិនបាច់អស់មរៀលឃើញទេហើយគាត់ជួនកូនគាត់លពឹសជីសេះហ្នឹងហាត់ហាត់ហាត់ជីអាសេះវាមិនតាន់ធ្នឹកអីវាលោតកញ្ឆេងធ្លាក់បាក់ជើងគាត់ខឹងអាសេះចង្រៃនឹងទៀតបលយោកុំតែអាសេះចង្រៃនឹងមកកុំឲ្យកូនអញបាក់ជើងឯហ្នឹងខឹងទៀតហើយគាត់ជួនពេលហ្នឹងដល់ពេលសម័យគេចាប់ទៅហ៊ានគេវាលែងតែនិស្សិតឬក៏អ្នកពិការអីគេអត់ចាប់ទៅទាហានទេសម័យនោះណាបានក៏ថាំងកុំបានកូនអញបាក់ជើងកុំអីទៅទាហានងាប់បាត់ទៀតអាលុស្អីដែលថាអាក្រក់ពិតប្រាកដគឺការចងរបស់ចិត្តរបស់យើងរឿងទាំងឡាយហ្នឹងគឺនៅក្នុងការចងក្នុងចិត្តរបស់យើងរាល់ថ្ងៃយើងស្អប់នេះស្អប់នោះចេះស្អប់គេទេពិនិត្យមើលមុខគាត់ឲ្យច្បាស់ទៅគ្មានគួរឲ្យស្អប់ទេមកពីចិត្តយើងទេមែនណាមកពីចិត្តយើងទេអញស្អប់ណាស់អីចេះអញ្ចឹងមែនទេមានអញ្ចឹងហ៎អញស្អប់អកត់ហ្នឹងនិយាយឲ្យតប៉ែស្អប់និយាយប៉ែហ្នឹងមកវត្តខ្ចប់នេះខ្ចប់នោះស្អប់ហ្នឹងហើយនិយាយពីស្អប់ហ្នឹងមិនដឹងយកទៅណាអស់ទេហ្នឹងមកអញ្ចឹងប៉ុន្តែពិតវាមានមកពីគាត់នឹងឯណាតែមកពីចិត្តរបស់យើងវាមិនពេញចិត្តអត្តនង
បើយើងតាមដានមែនទែនគាត់ខ្ជាប់យកទៅធ្វើអីអូគាត់ខ្ជាប់យកទៅឲ្យចៅតាគាត់ខ្ជាប់យកទៅឲ្យឆ្កែតាទុកវត្តក៏វាសល់ដែរលែងខឹងបាត់ដែរមែនទេបើខ្ជាប់យកទៅចោលវិញណាថាគ្នាជាប់យកទៅហូបសោះហ្នឹងមែនអត់តិចថាចឹងបានចិត្តនាំគ្នាខ្ជាប់គ្រប់គ្នាបើយកទៅរបស់សល់អីបានហើយណាថាមនុស្សដែលគួស្អប់គួស្រឡាញ់មិនមែនមកពីមនុស្សធ្វើឲ្យយើងស្អប់យើងស្រឡាញ់ទេគឺចិត្តរបស់យើងចិត្តរបស់យើងទេញាតិញោមដែលនឹកនរណាម្នាក់ជាងមនុស្សធម្មតាដែរលើក្នុងចិត្តរបស់យើងយើងមើលមែនទេមនុស្សនឹងវាពិសេសជាងគេរឿងអីខ្លះតាមពិតវាគ្មានអីអស្ចារ្យជាងគេទៅប៉ុន្តែចិត្តយើងនេះបាត់មុខគេវាមិនបានមែនទេអញ្ចឹងហើយបែរមនុស្សរាប់លានអ្នកមានប្តីប្រពន្ធអស់ហ្នឹងអត់តាអាត្មាហ្នឹងចង់និយាយថាមនុស្សខ្លះនៅចិត្តយើងយើងមិនដែលសម័យថាចង់បានគាត់ជាប្តីចង់បានគាត់ជាប្រពន្ធទេមើលទៅឃើញចំណុចខ្សោយអញ្ចឹងអញ្ចឹងនោះអាប្រុសណាមកឃើញបាត់មុខមិនបានថាវាពិសេសថាអត់ទេអញ្ចឹងមិនចាស់និយាយថាឃ្លានឆ្ងាញ់ថាមើលឃ្លានឆ្ងាញ់ហ្នឹងហើយវាមិនមែនរឿងគេស្អាតមិនមែនរឿងគេល្អមិនមែនអីទាំងអស់គឺមកពីស្រឡាញ់ហើយដល់តែស្អប់ក៏មិនមែនមកពីគេអាក្រក់ណាស់ដែរមែនទេมันខ្វះទេមនុស្សអាក្រក់ជាងគាត់មួយដែលយើងស្អប់ហ្នឹងមែនទេมันខ្វះទេមនុស្សដែលអាក្រក់ជាងមនុស្សដែលយើងកំពុងស្អប់ប៉ុន្តែយើងអត់ទៅស្អប់ទេទៅស្អប់តែអកតនឹងស្អប់ឥឡូវនឹងនៅមានឯក្នុងចិត្តនឹងនៅមានស្អប់តបិនេះតបិនោះឯងមានទេមានថាមិនមកពីតបិនឹងទេមែនទេឥឡូវក្រៅពីយើងខ្លួនឯងទៅសួរប្រពន្ធគាត់មើលស្អប់គាត់ទេអត់ទេទៅសួរកូនគាត់មើលស្អប់គាត់ទេអត់ទេទៅសួរមិត្តភក្តិគាត់មើលស្អប់គាត់ទេអត់ទេស្អប់តែយើងហ្នឹងយើងនឹងឯងអ្នកចងចិត្តស្អប់នៅពេលដែលព្រះអរិយបុគ្គលលោកបានដោះស្រាយផ្លូវចិត្តរបស់យកលោកហើយឈប់មានស្រឡាញ់ស្អប់នៅក្នុងចិត្តទៀតសួរថាមកពីមនុស្សមកពិភពលោកហ្នឹងល្អទាំងអស់ហ៎ថាអត់ទេមនុស្សនៅតែអាក្រក់នៅតែល្អជាធម្មតាតែអាធិតស្អប់ធិតស្រឡាញ់ក្នុងចិត្តលោកហ្នឹងវាអស់ទៅអញ្ចឹងប៉ុន្តែមិនមែនលោកច្រឡំមនុស្សល្អមនុស្សអាក្រក់ទេណាមនុស្សល្អក៏លោកដឹងមនុស្សអាក្រក់ក៏លោកដឹងហើយលោកចែកច្បាស់ជាងយើងទៀតអ្នកណាអ្នកចែកមនុស្សល្អនិងមនុស្សអាក្រក់ច្បាស់ជាងព្រះអរិយបុគ្គលព្រះសម្មាសម្ពុទ្ធព្រះអង្គជាព្រះអរហន្តលោកចែកច្បាស់ណាស់ថាបុគ្គលនេះពាលបុគ្គលនេះបណ្ឌិតបុគ្គលនេះជាមនុស្សគួរសែបគប់បុគ្គលនេះជាមនុស្សមិនគួរសែបគប់ប៉ុន្តែនិយាយតែប៉ុណ្្នឹងឯណាគួរសែបគប់និងមិនគួរសែបគប់ប៉ុន្តែមិនបាននិយាយថាគួរស្អប់គួរស្រឡាញ់ទេយល់ទេយល់ពាក្យហ្នឹងទេព្រោះស្អប់ស្រឡាញ់មិនមែនធ្វើបាបគេទេធ្វើបាបចិត្តខ្លួនឯងស្រឡាញ់គេខ្លាំងចាំពាក្យអាត្មាមួយថាស្រឡាញ់ស្អីខ្លាំងយើងខ្លាចជាកញ្ចាស់របស់ហ្នឹងហើយស្អប់ស្អីខ្លាំងយើងក្តៅព្រោះរបស់ហ្នឹងហើយយើងអស់សេចក្តីសុខនៅក្នុងចិត្ត
មកវត្តនឹងក៏ដោយឧទាហរណ៍ថាស្អប់តាមួយនឹងខ្លាំងណាពូតានឹងក៏ទៅទៅវត្តមួយនោះអញ្ជើញទៅវត្តនឹងអញមកនេះវិញមិនចង់ជួបតានឹងលេងកំពុងតែថ្វាយអង្គមព្រះក៏លេងទៅឃើញតានឹងមកដែរអាចិត្តនេះវាអស់សុខលេងទៅឃើញទេជាងបានខុងជឺគាត់ថាកាលណាយើងខឹងស្អប់នរណាម្នាក់មានន័យថាយើងចាញ់គេហើយមានន័យថាគេអាចបំផ្លាញសេចក្តីសុខផ្លូវចិត្តរបស់យើងប៉ិនយើងច្រឡំទៅយើងច្រឡំថាអញតើអញ្ចឹងណាណែមួយអញមិនបានទេណាធ្វើខឹងខ្លាំងខ្លាំងស្ដីជេរថាគេទៅចង់សម្ដែងតែខ្លួនឯងខ្លាំងថាអត់ទេបើយើងខ្លាំងមែនណាអ្នកនោះមិនអាចមកបំផ្លាញសេចក្តីសុខផ្លូវចិត្តយើងបានទេយើងឃើញអ្នកនឹងឡើងចិត្តលែងស្រួលហើយនឹងរឿងអីថាយើងខ្លាំងទៀតមែនអត់ចាំញាតខ្ញុំស្ដាប់ថ្មនិយាយយល់អត់ណាទៅញុកញឹមញឹមអញ្ចឹងនេះយល់ដែរយល់ដែរហ្នឹងហើយថ្ងៃហ្នឹងអត់ចង់និយាយអីច្រើនក្រៅពីគ្លាញាតខ្ញុំមានន័យថាចង់ឲ្យញាតខ្ញុំច្បាស់ថាទុកព្រោះចាស់ព្រោះឈឺព្រោះស្លាប់ស្មើគ្នាចំពោះសត្វមានជីជីវិតញាតិញោមសួរថ្មមើលថ្មខ្លាចងាប់អត់ថ្មខ្លាចងាប់អត់អាថ្មអ្នកឆ្លើយបានត្រូវថាថ្មក៏ខ្លាចដែរបើមិនអញ្ចឹងមិនមែនទៅពេទ្យបើមិនអញ្ចឹងមិនមែនពាក់ខ្សែក្រវ៉ាត់ទៅជិះឡានមិនអញ្ចឹងហ៎ថាម៉េចហ្នឹងហើយខ្លាចផាកខ្លាចអីនោះបុកគ្នាទៅវាងាប់ហ្នឹងណាហ្នឹងហើយឈឺក៏ខ្លាចស្លាប់ក៏ខ្លាចប៉ុន្តែខ្លាចរឿងដែលគួរខ្លាចល្មមបើព្រះអរហន្តលោកឈប់ខ្លាចទាំងអស់ហ្មងកន្លែងហ្នឹងប៉ុន្តែមនុស្សយើងខ្លាចរឿងមិនគួរខ្លាចច្រើនណាស់ច្រើនណាស់បើប្រៀបជាមួយនឹងស្វាវិញស្វាគេសោចយើងឥឡូវថ្មនិយាយពីឆោតតិចទៀតចុះហើយគំថាយើងគ្រាន់បើណាកន្លែងខ្លះអន់ជាងសត្វទេណាយើងទាំងអស់គ្នាហ្នឹងហើយចាំមើលនិយាយត្រូវអត់បើមិនត្រូវដកខ្លួនចេញកុំឲ្យថាម៉ាថាអោយនិយាយពីឆោតចលេនណាវាស៊ីដីវាខ្លាចទៅអស់ដីឯងឃើញយូរយូរទៅវាទៅជាចលេនខ្វាត់ឯងវាលែងសូវហ៊ានស៊ីដីវាខ្វាត់ទៅវារស់នៅក្នុងតឡោកតឡោកផ្កាប់ចេះដល់ពេលវាស៊ីយូរទៅអាក្បាលវាទទួលតឡោកចំអញស៊ីដល់ជើងមេឃបាត់វាច្រឡំអញ្ចឹងណារួចពីហ្នឹងមកលែងហ៊ានស៊ីដីច្រើនទេស៊ីតិចវាបត់មកស៊ីវាខ្លាចអស់ដីឆោតទេញាតិញោមឆោតទេប៉ុន្តែវាឆោតតែមួយមុខហ្នឹងឯណាអឺដល់ទៅសត្វក្រៀលសត្វក្រៀលវាមិនហ៊ានឈួជើងពីខ្លាចបាក់ដីហ្នឹងសត្វតដេវិចដេកយកជើងទ្រមេឃវាខ្លាចបាក់មេឃហើយសត្វស្វាដេកយប់មិនសូវស្ងប់ទេឲ្យតែខ្យល់មកអាមេឃឈើវាតគួតគ្នាហ្នឹងវាខ្លាចតែបាក់វាចុះទៅស្ទាបគល់ឈើដេកចុះទៅស្ទាបគល់ដេកចុះទៅស្ទាបគល់ដេកមិនស្ងប់ទេ
វាខ្លាចតែបាក់ឆោតទេឆោតទេហើយរាល់ថ្ងៃវាធ្វើតែយ៉ាងឆោតរហូតប៉ុន្តែវាឆោតតែមួយមុខហ្នឹងអីដល់ព្រះអង្គថាចំណែកមនុស្សយើងវិញឆោតច្រើនមុខដឹងឆោតអីខ្លះគឺតែខ្លាចអភ័យនេះភ័យនោះតាំងពីហុងស៊ុយអញ្ចេះហុងស៊ុយចុះថ្ងៃនេះមានលៀបថ្ងៃនេះអត់លៀបធំដឹងរឿងស្អីខ្លះទេនឹងសត្វទាំងអស់នឹងវាអត់ដឹងរឿងទេបើវាដឹងរឿងអត់សោយយ៉ះមាត់មែនទេគាត់តែយកគ្នាប្តីប្រពន្ធនឹងចាំបាច់រើសថ្ងៃដែរទៅសួរស្វាមកវាដើរសួរអីវាកើតកូនតពួយដល់ឥឡូវមែនអត់ហ្នឹងហើយគ្រាន់តែជួនកាលស្រឡាញ់គ្នាហើយថ្ងៃខែអត់ត្រូវគ្នាបំបែកបាក់គ្នាទៅចងកងប់អស់លីងក៏មានដែរមានតែនៅឥណ្ឌាថ្ងៃមុនមកមើលពលមានស្រឡាញ់គ្នាម៉ែអត់ឲ្យទៅចងកតាំងពីងប់អស់ទេហើយមុខនេះសិនមុខមើលឥឡូវទេការកូនហ៊ានអត់មើលថ្ងៃទេហ៊ានទេហ៊ានទេនៅមិនតាន់ទុកចិត្តឡើយទេប៉ាអត់មើលថ្ងៃប៉ុន្តែយ៉ាងហើយក៏មើលពងដែរមែនទេវាមានអាពងអីពងទេវតាសម្បត្តិសិទ្ធិប៉ុន្តែការហើយលហាមខ្លះនោះហ្នឹងហើយនិយាយពីឆោតនឹងថាឆោតស្អីខ្លះអាត្មារកកន្លែងឆោតរបស់មនុស្សនឹងរកមិនអស់ចំណុចទេប៉ិនសរុបមកមានតែរឿងភ័យខ្លាចនឹងឯងយល់ទេបើអត់មានការភ័យខ្លាចទេជំនឿផ្ដេសផ្ដាសក៏អត់មានដែរនេះហើយនិយាយពីដីអត់មានអាត្មារកថ្ងៃនឹងកំពុងតែចង់មើលដីពេញមួយកន្លែងដីណាដែលញាតិញោមដីថាដីវាខុសហុងស៊ុយណាចង់បិណ្ឌបាតមកកន្លែងឲ្យបាន2 3ហិកតាអីអត់អត់មានអាដីត្រូវប៉ាន់ទៅចន់កគ្នាមកចាអាមមិនឲ្យសល់ផងមែនទេមកការ៉េឡើង2 3000ដុល្លារណាដីនៅពេញឥឡូវ7000ណានោះហើយអាត្មាចង់ទៅរកអាដីណាដែលអត់ហុងស៊ុយនោះដីវាគេថានៅម្បាននោះអត់មានហើយអាដីអត់ហុងស៊ុយមិនហុងស៊ុយនោះទៅមានតែអាកន្លែងដីថោកថោកដីនៅស្រុកស្រែដាច់សយ៉ាលបន្តិចផ្លាស់ផ្ទះទៅនេះបន្តិចផ្លាស់ផ្ទះទៅនេះដីកន្លែងនេះនៅមិនសុខកន្លែងនោះនៅមិនសុខមានតែកន្លែងដីថោកថោកទេតែបើដីដូចម្ពិញធ្វើឡើងខ្ទេចហុងស៊ុយនោះវាលែងមានទៅញញឹមបើនៅស្រុកស្រែគេថាបើផ្លូវបុកចំផ្ទះមិនបានទេមិនអញ្ចឹងហ៎ចង្រៃហើយនៅម្ពិញខ្វះអីអាផ្លូវបុកចំផ្ទះសិតត្រង់ហាងឆេងតែហ្មងអញ្ចឹងសុយមិនសុយមនុស្សអ្នកថាមនុស្សអ្នកជឿមែនទេឥឡូវញាតិញោមអាចរកឃើញបានថាតើមនុស្សឆោតរឿងអីខ្លះហ៎ក្រណ្ដជួនកាលព្រះអាទិត្យស្អីក្រណ្ដខែរះមើលអីខុសប្លែកបន្តិចហ្នឹងម៉ៃរឿងអីផ្សេងហ្នឹងមែនទេច្រើនទេមនុស្សឆោតច្រើនរឿងហ៎ហើយញាតិញោមឈប់ឆោតហ៎ឈប់ឆោតហ៎យប់ក្រណ្ដលឺចិញ្ចក់យំចម្លែកហ្នឹងតាំងណាយល់សពចម្លែក
ក៏ភ័យដែរប៉ុន្តែរឿងភ័យទាំងអស់នោះរឿងភ័យទាំងអស់នោះវាមានប្រភពដើមតែមួយឯងគឺតណ្ហាការជាប់ជំពាក់នៅក្នុងជីវិតរបស់យើងហ្នឹងអង់គ្លេសហៅថា attachment វាជាប់ជំពាក់នឹងខ្លួនឯងខ្លាំងខ្លាចបាត់នេះខ្លាចបាត់នោះប៉ិនសូត្រពុទ្ធជនណាក៏ជាប់ដែរតែវាបន្ថែមមួយទៀតជាប់ជំពាក់ហើយវាបន្ថែមមិច្ឆាទិដ្ឋិបើកល្យាណពុទ្ធជនជាប់ជំពាក់ដែរតែលោកមានសមាទិដ្ឋិឃើញទេជាមួយនឹងការជាប់ជំពាក់នឹងល្មិចឧទាហរណ៍ជាប់ជំពាក់នឹងជីវិតចុះបើមានសមាទិដ្ឋិគេដឹងវិធីសាស្ត្រថែរក្សាសុខភាពគេត្រូវសិក្សាថាតើដើម្បីរក្សាសុខភាពត្រូវធ្វើម៉េចត្រូវហាត់ប្រាណត្រូវបរិភោគអាហារឲ្យបានត្រឹមត្រូវត្រូវសម្រាកឲ្យបានគ្រប់គ្រាន់អាហារណាវាប៉ះពាល់មានខូលេស្តេរ៉ុលច្រើនអាហ្នឹងគេស្រឡាញ់ដែរតែគេធ្វើហេតុដែលគួរធ្វើប៉ិនខ្លះទៀតអត់ធ្វើហេតុដែលគួរធ្វើទេទៅរកអីផ្សេងហាត់ប្រាណមិនហាត់យូរទៅឡើងអាថ្មឡើងដែរលើហ្នឹងហើយប៉ុន្តែអ្នកទាំងពីរហ្នឹងជាប់នឹងជីវិតដូចគ្នាអ្នកមានមច្ឆាទិដ្ឋិក៏ជាប់ជំពាក់នឹងជីវិតអ្នកដែលធ្វើតាមបច្ចេកទេសល្អក៏ជាប់ជំពាក់ក្នុងជីវិតប៉ុន្តែបើយើងប្រៀបធៀបអ្នកដែលគេដឹងហេតុដែលគួរធ្វើល្អជាងធ្វើទៅវាមានប្រសិទ្ធភាពជាងប៉ុណ្ណោះឯងយល់ទេហ្នឹងហើយធួងថ្ងៃហ្នឹងញាតិញោមមកសង្ស័យតែចង់យកពួរពីអាត្មានេះទៅដឹកបើចង់បានសុខពីអាត្មាអាត្មានិយាយថាសរោគ្មានត្មងតែបើចង់យល់ថាអាត្មានិយាយថាម៉េចហើយយកទៅគិតពិចារណាហ្នឹងបានប៉ណ្ណឹងឯងមិនបន្តទៅទៀតទេប៉ណ្ណឹងមានបញ្ហាអីចង់ដឹងទេទុកពេលឲ្យតិចតួចសាកសួរមានទេអត់ទេណែចេញមកចឹងឆ្ងាយពេកខ្មៅអត់លឺអ
ពីរឿងមើលទេណងាការពន្យល់វាក្រន្តែជាការផ្ដល់នៅមូលដ្ឋានសម្រាប់យើងគិតពិចារណាអញ្ចឹងណាឯការយល់វាកើតពីបញ្ញារបស់ខ្លួនឯងស្មានលើកឧទាហរណ៍មួយឧទាហរណ៍ថាដោយសារតែមានជំនឿថាមានព្រលឹងចេញភ្លុចហ្នឹងហើយបានចេះតែមានសាសនាច្រើនថាមានព្រះមានអីយកព្រលឹងនឹងទៅនៅឯណោះជំនឿជឿអញ្ចឹងនៅឥណ្ឌាខ្វះមិនខ្វះទេរាប់រយសាសនាដែលជឿអញ្ចឹងមានអាទិទេពនេះមានអាទិទេពនោះយកព្រលឹងនឹងយកព្រលឹងយកវិញ្ញាណនឹងទៅនៅអញ្ចឹងបានដូចនៅស្ទឹងគង្គាអីហ្នឹងគេយកសាកសពគេដុតរោលតិចតិចទៅគេបោះចូលទឹកទន្លេទៅហើយគេមានពាក្យស្អីអាត្មាភ្លេចអស់ពាក្យហ្នឹងគឺថាសុំឲ្យនាំព្រលឹងហ្នឹងទៅឋានសួគ៌ជំនឿដែលយល់ថានាំព្រលឹងទៅនឹងឯងបានចេះតែកើតមានសាសនាដ៏ច្រើនប៉ុន្តែបើយើងសិក្សាយល់ពាក្យតែមួយថាបដិសន្ធិបដិសន្ធិបដិសន្ធិមកពីពាក្យថាបដិនិងសន្ធិសន្ធិប្រែថាតអាមិចបានត្រូវតថាមកពីវាដាច់បើរបស់មិនដាច់គេមិនហៅតឯងយល់ហ្នឹងអញ្ចឹងបើព្រលឹងនឹងទៅដដែលចាំបាច់តអីបើវាមិនបាត់ផងគាត់ថាវាទៅនៅកន្លែងថ្មីហ៎មែនទេបើសិនជាមានព្រលឹងនឹងទៅវិញវាមិនបាច់តឯង
បាច់ប្រើពាក្យថាតទេវាគ្រាន់តែរកសបុកថ្មីនឹងមិនហៅថាតប៉ុន្តែដោយសារវាដាច់ទាំងអស់តែវាមានធម្មពលរបស់វាធម្មពលរបស់វានឹងវាញ៉ាំងអោយអាថ្មីនឹងកើតអាថ្មីឧទាហរណ៍អាទៅអត់កើតតែវាមានទៅមិនកើតអាចាស់ទៅមិនកើតតែវាមានអាថ្មីឧទាហរណ៍ជាដូចសំលេងសំលេងតាមធម្មតាវាត្រូវឆ្លងកាត់តាមអាកាសហ្នឹងហើយប៉ុន្តែឧទាហរណ៍តាមខ្យល់យើងសម័យថាតាមខ្យល់បានសំលេងទៅបានមិនអញ្ចឹងហ៎តែអត់ចាំបាច់ទេសំលេងអត់ត្រូវការខ្យល់ទេឲ្យតែមានរំញ័រអាកាសសំលេងអាចទៅបានប៉ុន្តែមិនរត់ទៅឯឧទាហរណ៍ថាយើងដាក់កែវកញ្ចក់មួយកញ្ចក់ផ្លើតធ្វើពីផ្លាស្ទិកហើយយើងបិទឲ្យជិតសំបីតែខ្យល់តន្តិចក៏មិនចេញពីក្នុងនឹងដែរតែយើងធ្វើអីឲ្យញ័រក្នុងនឹងដំស្អីនៅក្នុងទូសំលេងអាចលឺខាងក្រៅបានសំលេងអាចមកដល់ទៅជាយើងបានមែនទេតែមានខ្យល់ចេញទេណាប៉ុន្តែបើសិនជាកែវនឹងធ្វើពីដែកតាន់ប្រហែលកំរាស់ប៉ុណ្ណេះដែលវាញ័រអត់បានរំញ័រអា vibration ណារំញ័រតាមអាកាសហ្នឹង energy ហ្នឹងកម្លាំងធម្មពលហ្នឹងវាញ័ររបស់ហ្នឹងអត់បានរបស់ហ្នឹងខ្លុកខ្លាក់ក្នុងហ្នឹងក៏យើងអត់ឮដែរហ៎ហ្នឹងអាត្មាចង់និយាយថាសំឡេងដែលវាអាចមានទៅដល់ខាងក្រៅមិនមែនសំឡេងខាងក្នុងនឹងរត់ទៅទេញាតិញោមឧទាហរណ៍ថាបន្ទប់មួយយើងយកផ្លាស្ទិកស្ដើងស្ដើងហើយញាតិញោមចាក់មញ៉េនៅខាងក្នុងខ្ទួរទេខ្ទួរអាផ្លាស្ទិកហ្នឹងហ៎ខ្ទួរហ៎ខ្ទួរអញ្ចឹងបើសិនជាផ្លាស្ទិកហ្នឹងអាចខ្ទួរបានមានន័យថាអ្នកនៅខាងក្រៅប្រកាសជាអាចឮសំឡេងខាងក្នុងប៉ិនសួរថាសំឡេងខាងក្នុងរត់ទៅដល់ខាងក្រៅឯងមានរត់ទៅដល់ខាងក្រៅឯងអត់ទេអត់មានសំឡេងរត់ទៅទេប៉ុន្តែដោយសារសំឡេងចាស់ហ្នឹងវាមានធម្មពលវាឲ្យញ័រតាមអាកាសធាតុហ្នឹងពីក្មេងអាត្មាធ្លាប់ធ្វើឲ្យដឹងអាទូរស័ព្ទយកកំប៉ុងអីណាហើយយើងដាក់ខ្សែហើយលឺតាមពើវាសលេងនឹងអត់រត់ទៅទេប៉ុន្តែវាញ័រវាញ័រធ្វើឲ្យសំលេងនឹងមាននៅកន្លែងមួយទៀតហ្នឹងខ្សែហ្នឹងប៉ុន្តែមិនមែនបានន័យថាសំលេងរត់តាមហ្នឹងទេគ្រាន់តែញ័រទេយ៉ាងណាមិញកម្មចាស់ហ្នឹងគ្រាន់តែជាធម្មពលមួយឯងតែវាអាចញ៉ាំងរបស់ថ្មីឲ្យកើតឡើងប៉ុន្តែនៅពេលដែលវាកើតឡើងក៏មិនមែនអាស្រ័យទៅកម្មចាស់ទាល់តែបច្ច័យថ្មីនឹងដល់ព្រមដែរណាទល់តែបច្ច័យថ្មីនឹងដល់ព្រមដែរឧទាហរណ៍ថាអំពូលតាពិតចរន្តភ្លើងមកពីម៉ាស៊ីនណាវាអត់បានផ្ដល់អាភាពភ្លឺនឹងមកដល់កន្លែងហ្នឹងឯងអញ្ចឹងវាត្រូវការអីត្រូវការរេស៊ីស្តង់បានមានភ្លើងភ្លឺនៅកន្លែងហ្នឹងមែនទេបើសិនបើមានតែម៉ាស៊ីនចាស់ប៉ុន្តែវាអំពូលហ្នឹងវាអត់មានលក្ខណៈគ្រប់គ្រាន់អាចបង្កើតឲ្យមានធម្មពលភ្លឺកន្លែងហ្នឹងបានណាអត់ទេបច្ច័យថ្មីដូចគ្នាអញ្ចឹងកម្មចាស់វាបូកជាមួយនឹងបច្ច័យថ្មីឧទាហរណ៍ថា
កម្មចាស់ដូចជាក្របពូជក្របពូជអាចដុះទៅបានវាអាស្រ័យលើទឹកថ្មីដីថ្មីជីថ្មីទៅក្របពូជចាស់នឹងអាចដុះអឹកអាចដុះថ្មីទៀតបានយ៉ាងណាមិញបដិសន្ធិថ្មីក៏ដូចគ្នាចឹងដែរវាមិនមែនមានតែអាចារ្យឆ្កួយហើយបច្ច័យថ្មីអត់មានកើតទេដូចនៅក្នុងពោះញាតិញោមចឹងធ្លាប់ជាទីដេកនៅរបស់សត្វមែនទេមានកំណើតថ្មីនៅក្នុងនឹងចឹងវាត្រូវការបច្ច័យរួមគ្នាមានសត្វដែលត្រូវបដិសន្ធិមានពេលវេលាដែលឪពុកម្ដាយរួមសង្វាសជាមួយគ្នាហ្នឹងហើយយើងនិយាយតាមវិទ្យាសាស្ត្រវាមានអីអាត្មាមិនចេះហៅទេអាហ្នឹងនិយាយរួមទៅបច្ច័យហ្នឹងវាមាន2យ៉ាងគឺបច្ច័យចាស់ហើយនិងបច្ច័យថ្មីគ្រប់គ្រាន់ទៅកើតឡើងហ្នឹងចឹងហើយកើតឡើងថ្មីត្មងដូចជារុក្ខជាតិចឹងក្របចាស់ដែលវាដុះថ្មីអត់ពាក់ព័ន្ធនឹងដើមចាស់ទេអត់មានយល់ស្អីបន្តិចពីដើមចាស់មកទេគឺជាពូជថ្មីសុទ្ធត្មងនៅពេលដែលត្រូវទឹកត្រូវដីត្រូវជីក៏វាកើតឡើងនឹងគ្រាន់តែឲ្យឧទាហរណ៍ប៉ុន្តែគ្រាន់ថាឲ្យច្បាស់យ៉ាងម៉េចនោះទាល់តែបញ្ញារបស់យើងយើងមិនចាំបាច់និយាយដល់ទៅបដិសន្ធិវិញ្ញាណថ្មីទេយើងនិយាយទៅប៉ុណ្ណេះឧបមាដូចភ្លើងអណ្ដាតភ្លើងវិញ្ញាណដែលកើតឡើងព្រះអង្គប្រៀបដូចជាគេយកឫស្សីពីរមកគួតគ្នាមុននឹងយើងយកឫស្សីមកគួតគ្នាមានភ្លើងទេមានកម្ដៅទេអត់ទេនៅពេលដែលវាគួតគ្នាខ្លាំងឡើងខ្លាំងឡើងឡើងឡើងចេញភ្លើងសួរតើភ្លើងនឹងនៅឯណាមុននឹងនៅឯណាថាអត់ទេកាលណាបច្ច័យដល់ព្រមនឹងតែហៅថាបច្ច័យមានមេឈើទាំងពីរហ្នឹងមានកម្លាំងព្យាយាមណាបើអត់មានតែកម្លាំងព្យាយាមដើម្បីឲ្យវាទៅគៀតគ្នាទេអញ្ចឹងអាភ្លើងហ្នឹងក៏វាអត់កើតឡើងដែរអាហ្នឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គថាធម៌ទាំងឡាយកើតពីបច្ច័យមានបច្ច័យគ្រប់គ្រាន់វាកើតឡើងដូចអញ្ចឹងបានយើងកំតានអាគិតអារឿងជាតិថ្មីយ៉ាងម៉េចបើគិតអាជាតិនេះយល់យើងឈប់ឆ្ងល់អាជាតិថ្មីហ្នឹងឯងដូចឥឡូវហ្នឹងអញ្ចឹងបើអាត្មាយកដៃទៀះគ្នាជាសំឡេងដៃមិនមែនសំឡេងសំឡេងជារបស់ថ្មីមួយផ្សេងនៅពេលដែលវាប៉ះគ្នាកើតសំឡេងឡើងសួរថាមុននឹងប៉ះគ្នាសំឡេងនៅឯណាសំឡេងនៅតណាសំឡេងអត់ទេវិញ្ញាណដូចគ្នាអញ្ចឹងបើបច្ច័យវាមិនតាន់ដល់ព្រមទេវាកើតអត់បានវាកើតអត់បានទេឧទាហរណ៍ដូចចក្ខុវិញ្ញាណកើតមិនបានវាកើតចក្ខុវិញ្ញាណឃើញរូបទី1ត្រូវមានភ្នែកល្អទី2ត្រូវមានរូបមកកាន់កន្លងចក្ខុបើរូបនឹងនៅពីក្រោយយើងមិនអត់ឃើញពាក្យថារូបមកកាន់កន្លងចក្ខុគឺវាអាចឆ្លោះចូលមកភ្នែកបានទី3មានពន្លឺបើល្ងឹតឆឹងអត់ឃើញទេទី4មានមនសិការៈក្នុងការមើលទៀតដូចថាកលេចមើលអញ្ចឹងរូបញាត់ញោចូលក្នុងភ្នែកអាត្មាទាំងអស់ប៉ុន្តែច្បាស់តែកន្លែងណាដែលអាត្មា focus ឯងអាហ្នឹងហៅថាមនសិការៈក្នុងការមើលវាទល់តែចង់មើលតណាតណាសំបីតែមុខញាត់ញោហ្នឹងមើលមកឆ្វាច់ហ្នឹងព្រោះបជ្រុយទាំងអស់អត់ឃើញបើថាមើលចំណុចតនេះដឹងតនេះមើលតនោះដឹងតនោះហ្នឹងមនសិការៈក្នុងការមើលយល់ទេ
នឹងបានព្រះអង្គប្រៀបធៀបមានភិក្ខុមួយអង្គលោកយល់អញ្ចឹងយល់ថានៅពេលដែលស្លាប់ទៅនឹងរូបវេទនាសញ្ញាសង្ខារបែកធ្លាយតែមានវិញ្ញាណទៅភ្លុចដូចនិយាយមិញអញ្ចឹងណាភ្លុចទៅទៀតត្មងភិក្ខុទាំងឡាយលោកស្ដាប់លោកមិនយល់អញ្ចឹងផងហាមមិនស្ដាប់លោកថាទេខ្ញុំស្ដាប់ទៅចេះអញ្ចឹងត្មងអ្នកខ្លះគាត់មិនមែនគាត់ចង់យល់ខុសទេតែគាត់ច្រឡំថាអញ្ចឹងត្មងដូចយើងហាល់ថ្ងៃហ្នឹងធ្វើបុណ្យចង់ឲ្យពលឹងវិញ្ញាណខ្លួនឯងទៅនេះទៅនោះអញ្ចឹងណាយល់ច្រឡំអាហ្នឹងប្រាប់មិនស្ដាប់នាំទៅជួបព្រះអង្គព្រះអង្គសួរតាមនាលភិក្ខុអ្នកឯងយល់ថារូបវេទនាសញ្ញាខង្ខាវិញសង្ខារហ្នឹងបែកធ្លាយមានវិញ្ញាណស្ទុះទៅទៀតអញ្ចឹងមែនណាថាចឹងមែនហើយចេះពីណាចេះមកពីស្ដាប់ព្រះអង្គហ្នឹងបានព្រះអង្គថាមនាលមោឃៈបុរោះធ្ងន់ណាមោឃៈបុរោះមានន័យថាបុរោះតទេតទេចេះមកគ្មានចេះស្អីទេនោះអ្នកមិនគួមូលបង្កាច់តថាគតទេបើថាយល់ច្រឡំខ្លួនឯងថាទៅមិនត្រឹមថាប៉ុណ្ណឹងថាចេះពីព្រះអង្គទៀតហើយព្រះអង្គអត់ដែរនិយាយចឹងផងនោះព្រះអង្គអត់ដែរនិយាយថាមានវិញ្ញាណមានពលឹងអីទៅកើតទៀតផងនោះព្រះអង្គគ្រាន់តែសំដែងថាព្រះអង្គសំដែងជាមួយភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយក្រែងតថាគតតែងនិយាយថាធัวទាំងឡាយតែងកើតព្រោះបច្ច័យមិនដូច្នោះឬថាញ់ចុងហើយបងសម្ដែងថាវិញ្ញាណនេះដូចគ្នាចឹងដែរឧទាហរណ៍ភ្លើងវាកើតពីអង្កាមគេហៅថាភ្លើងអង្កាមអង្កាមវាមិនមែនជាភ្លើងទេប៉ុន្តែភ្លើងឆេះអង្កាមហៅថាភ្លើងអង្កាមភ្លើងឆេះពីអស់ហៅថាភ្លើងអស់ភ្លើងឆេះពីអាចគោហៅថាភ្លើងអាចគោអញ្ចឹងអាចគោមិនមែនភ្លើងមិនមែនអាចគោប៉ុន្តែវាឆេះពីនោះណាយល់ទេអភ្លើងច្រាំងស្រែវាឆេះទៅហៅថាភ្លើងច្រាំងភ្លើងច្បើងយ៉ាងណាមិញវិញ្ញាណដូចគ្នាវិញ្ញាណណាអាស្រ័យភ្នែកហើយកើតឡើងសំគួរហៅតាមរបស់នោះហៅថាចក្ខុវិញ្ញាណតាមពិតវិញ្ញាណអត់មានភ្នែកទេប៉ុន្តែវិញ្ញាណនឹងវាអាស្រ័យនឹងភ្នែកហើយកើតឡើងឃើញរូបហៅថាចក្ខុវិញ្ញាណវិញ្ញាណអាស្រ័យនឹងតិចហើយកើតឡើងហៅថាសោតវិញ្ញាណវិញ្ញាណអាស្រ័យចំោះហៅថាឃានៈវិញ្ញាណវិញ្ញាណអាស្រ័យនឹងអណ្ដាតហៅថាជីវហាវិញ្ញាណវិញ្ញាណអាស្រ័យនឹងកាយហៅថាកាយវិញ្ញាណហើយវិញ្ញាណទាំងអស់ខុសគ្នាទាំងអស់អត់មានតែមួយទេតែដែល concept របស់យើងយល់វិញ្ញាណនឹងតែមួយអញទាំងអស់ហ្មងប៉ុន្តែពិតសុបផ្សេងគ្នាទាំងអស់តែវាផ្សំគុំដូចឡានអញ្ចឹងមុននឹងទៅជាឡានមួយនឹងមិនដឹងថាផ្សំតនេតណាខ្លះទេបើវាទៅជាឡានមួយហើយវាធ្វើការផ្សេងគ្នាមិនអញ្ចឹងរៀងយើងដូចគ្នាប៉ុន្តែមុននឹងបច្ច័យវាដល់វាអត់មាននៅតណាទេឧទាហរណ៍ថាអង្គុយស្ងៀមសម្រាប់ធុំក្លិនញាតិញោមណាបច្ចេញខ្យល់មួយមកឧទាហរណ៍អញ្ចឹងនៅស្រាប់តែចិត្តស្អុយនឹងកើតឡើងប៉ុន្តែមុននឹងខ្យល់ក្លិននឹងមកដល់វិញ្ញាណនឹងអត់បានកើតឡើងទេហើយក៏មិននៅតណាចាំកើតដែរបច្ច័យដល់ព្រមវាកើតបើបច្ច័យមិនដល់ព្រមវាអត់កើតដូចពេលយើងដេកលក់ខានៅវិញ្ញាណអត់កើតទេឈឹងអត់មានហ្មងចក្ខុវិញ្ញាណឈឹងដូចមនុស្សងាប់ចឹង
មនុស្សស្លាប់យ៉ាងណាណានេះអពទ្វារ5ហ្នឹងទ្វារ5ហ្នឹងឈឹងដូចមនុស្សស្លាប់ចឹងវិញ្ញាណទាំង5ណាវិញ្ញាណដែលកើតតាមភ្នែកវិញ្ញាណដែលកើតតាមត្រចៀកតាមច្រមុះតាមអណ្តាតតាមកាយហើយពេលដែលយើងស្លាប់ហ្នឹងវិញ្ញាណទាំងអស់ហ្នឹងគឺអត់មានដូចមនុស្សស្លាប់ចឹងដូចគ្នាបេះបិទណាពេលដេកលក់មនុស្សស្លាប់យ៉ាងណាទ្វារ5របស់យើងពេលដេកលក់គឺដូចគ្នាស្លាប់ដូចគ្នាខុសគ្នាត្រង់ថាមនុស្សស្លាប់វាខូចទ្វារនឹងអស់ហើយតែមនុស្សរស់អត់តាន់ខូចទេតែវិញ្ញាណអត់កើតព្រោះបច្ច័យវាអត់ដល់ព្រមពេលហ្នឹងវាអត់មានរូបមកកាន់កលងចាក់ខោអត់មានសម្លេងមកប៉ះតិចមិនមានក្លិនមកប៉ះច្រមុះឬក៏ប៉ះដែរតែវាខាប់មនសិការៈក្នុងការមើលអាឡ័យតែធ្លាក់ភ្លឹងទៅហើយយល់ទេណាតែនៅក្នុងមនោវិញ្ញាណមានចិត្តចិត្តនៅដល់ត្រឹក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 ដោយដែលម៉ាស៊ីនក្រងទីអត់អាចចេញភ្លើងបានអញ្ចឹងណានឹងអញ្ចឹងបើយើងសិក្សាពីជីវិតរាល់ថ្ងៃនឹងបានថាជាតិក្រោយនឹងដូចគ្នាអញ្ចឹងដូចគ្នាអញ្ចឹងអត់មានខុសគ្នាទេតែឲ្យយល់ថាតាមទ្វារមួយមួយរបៀបនៃការកើតនៃចិត្តនឹងកើតមិនបើយល់អានឹងជាតិក្រោយឈប់ឆ្ងល់ណាជាតិក្រោយឈប់ឆ្ងល់ដូចដំបងអាត្មាឆ្ងល់អញ្ចឹងដូចយើងផ្សាយនេះគេបើកវិទ្យុឲ្យនោះឮនោះជាឆ្ងល់អាសម្លេងវារត់តាមណាអញ្ចឹងណាឥឡូវអាត្មាផ្សាយតាមនេះឃើញមកពិភពលោកមែនទេនៅពេលគេបើកនៅពេលគេបើកគេឃើញឃើញរូបអាត្មាកំពុងឆ្កាដៃឆ្កាជើងនិយាយផងនេះឃើញដូចតែញាតិញោមបើសិនជារូបនេះរត់ទៅវិញមិនដឹងថាវាត្រូវរត់ទៅតាមផ្លូវណានេះនោះចុះបើលើពិភពលោកបើកគ្រប់កន្លែងបើសិនជារូបនឹងរត់ទៅអញ្ចឹងវារត់ទៅនោះសិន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 ថាតាមពិតអត់មានរត់ទេប្រព័ន្ធវានៅតាណាវាចាប់តំណងយល់ទេប្រព័ន្ធវានៅតាណាវាចាប់តំណងចាប់ហើយហើយរូបដែលចេញមែនទែនគឺចេញពីទូរស័ព្ទរបស់គេគ្រប់គ្រប់គ្នាមិនមែនចេញពីបោះអាត្មាទេចាប់បានខ្លះវាមានបច្ច័យនេះអានេះបច្ច័យចាស់ដូចបច្ច័យចាស់កន្លែងថ្មផ្សាយនេះដូចបច្ច័យចាស់ដូចកម្មចាស់កន្លែងដែលគេបើកន្លែងថ្មីដូចកម្មថ្មីវាចេញនៅក្នុងយកឯងបញ្យល់បានប៉ុណ្ណឹងហ្នឹងហ្នឹងត្រូវស្វែងយល់ទៀតត្រូវហ្នឹងបច្ច័យមិនមែនតែបុណ្យទេបច្ច័យមានតែគ្រប់យ៉ាងដែលអាចញ៉ាំងស្អីទៀតឲ្យកើតពាក្យថាបច្ច័យគឺហេតុគឺហេតុមូលហេតុហ្នឹងមូលហេតុឧទាហរណ៍ថាដូចថ្មនិយាយមិញអញ្ចឹងណាដើម្បីឃើញរូបមួយវាមានបច្ច័យដល់ព្រម4ទី1មានចក្ខុនេះជាបច្ច័យមួយជាហេតុមួយភ្នែករបស់យើងនឹងជាហេតុមួយជាបច្ច័យមួយហ្នឹងហើយមានរូបនេះពណ៌ដែលវាមកប៉ះហ្នឹងពណ៌ហ្នឹងអាហ្នឹងបច្ច័យមួយទៀតហើយមានពលឺអាពលឺហ្នឹងបច្ច័យមួយទៀតហេតុមួយទៀតហើយអាចិតមានមនសិការករចង់មើលអាហ្នឹងបច្ច័យមួយទៀតឃើញបច្ច័យអញ្ចឹងលក្ខណៈអញ្ចឹងបុណ្យក៏ជាបច្ច័យដែរតែជាបច្ច័យមួយក្នុងបੰដាបច្ច័យទាំងឡាយបច្ច័យមានច្រើនណាស់បច្ច័យមានច្រើនបច្ច័យទាំងអស់យើងក្នុងមហាប្រឋានណាអារម្មណបច្ច័យដែលលោកសូត្រពេលបាំងស្គាល់ធ្លាប់លឺហ្នឹងអារម្មណបច្ច័យអីទៀតហ៎
អធិបតបច្ចយោអនន្តរបច្ចយោសមនន្តរបច្ចយោសត្វតែមេរៀនដែលយើងយកមកគិតទាំងអស់អារម្មណបច្ចយោនឹងស្អីគឺអារម្មណ៍ទាំងឡាយនេះសំលេងជាអារម្មណបច្ច័យណាសំលេងជាបច្ច័យមួយបើអត់មានសំលេងយើងមានតែជាក៏យើងស្ដាប់អត់ឮដែរបើអត់មានសំលេងសោះឃើញណាអញ្ចឹងខ្វះសំលេងជាបច្ច័យយើងអត់ឮឯងក្លិនជាបច្ច័យដែរហៅថាអារម្មណបច្ច័យបើអត់មានក្លិនតទេចេះសញ្ញាកាសយើងអត់ធំក្លិនទេបាបក៏ជាបច្ច័យបុណ្យក៏ជាបច្ច័យគ្រប់យ៉ាងដែលជាកិរិយាស្អីទាំងអស់ដែលវិញ្ញាណស្អីមួយឲ្យប្រែប្រួលបានហ្នឹងហៅថាបច្ច័យទាំងអស់អញ្ចឹងណាបាទមិនមែនតែបុណ្យមួយទេណាអឺបច្ច័យដែលនាំឲ្យកើតបុណ្យមានច្រើនណាបុណ្យតួបុណ្យតួសភាវៈល្អហ្នឹងវាអាស្រ័យបច្ច័យច្រើនយ៉ាងទៀតស្អីស្អីក៏ត្រូវការបច្ច័យច្រើនឧទាហរណ៍ថាអហេតុដែលនាំឲ្យកើតធម្មទេសនាមយៈឬក៏ធម្មសវនៈមានន័យថាបុណ្យដែលកើតពីការស្ដាប់ធម៌យល់ពេលនេះឧទាហរណ៍ចឹងណាជាចិត្តល្អមែនទេអាចិត្តល្អដែលយើងតាំងចិត្តដោយល្អស្ដាប់ធម៌ហើយយល់នឹងជាបុណ្យមួយយ៉ាងហៅថាធម្មសវនៈមយៈបុណ្យបុណ្យដែលកើតពីការស្ដាប់ធម៌ប៉ុន្តែបុណ្យនឹងកើតពីបច្ច័យអីខ្លះកើតពីអាវាសជាទីសប្បាយមកកន្លែងអង្គុយនឹងវាមិនកក្រិចអាកាសជាទីសប្បាយមិនក្តៅពេកមិនត្រជាក់ពេកអាហ្នឹងបច្ច័យមួយទៀតបរិស័ទជាទីសប្បាយអ្នកពាក់ប៉ុននឹងអ្នកអង្គុយជុំគ្នាហ្នឹងមិនលោឡាពេកយើងស្ដាប់បានអអាហារជាទីសប្បាយអត់សូវហេវទេមែនទេក្នុងពោះហ្នឹងអាហ្នឹងជាបច្ច័យមួយទៀតសុខភាពជាទីសប្បាយតោះសុខភាពហ្នឹងអត់អីទៀតបើអង្គុយស្ដាប់ទៅឃើញបច្ច័យវាច្រើនណាណាបច្ច័យមានន័យថាគ្រប់យ៉ាងដែលឧបត្ថម្ភឲ្យរបស់មួយកើតឡើងនឹងឯងសុទ្ធតែជាបច្ច័យបច្ច័យមានប្រែថាលុយឯណាញោមម្នាក់នៅស្រុកអាត្មាក៏ស្ដាប់ធัวថាគ្រប់យ៉ាងកើតពីបច្ច័យក៏រីត្រូវតែអត់លុយធ្វើអីមិនកើតទៅយល់អញ្ចឹងចប់ហ្មងយល់ខ្លះហ្នឹងហើយបាទសាធុបាទបាទអរហើយណាបាទសួរបាទបាទសាធុបាទនេះយកនេះបានគេអ្នកស្ដាប់តាមនោះឮបាទយករបស់អាត្មានេះយកនេះមែនអូតាំងនេះផងតាពីនេះអឺខ្ញុំបករណាខ្ញុំបាទឈ្មោះងាចលបន្តមនីសវណ្ណជាអាចារ្យវត្តនៅក្នុងកេតនៈរស្មោះនេះហើយដែលខ្ញុំករណាក្នុងពេលកាលនេះមានមោទនភាពយ៉ាងក្រៃលែងដោយបានឱកាសប្រគុណម្ចាស់បើកពេលវេលាឲ្យសួរនៅសំណួរផ្សេងផ្សេងដែលមានចម្ងល់ក្នុងការិយាកាយនេះប៉ុន្តែសំណួរខ្ញុំកាលនេះបែបប្រហែលជាឈៀងចូលក្នុងព្រះធម៌ខ្លះខ្លះដែរដោយសារជាយូរមកហើយដូចរឿងសំណួរមិញដោយសារឧបទហេតុដែលកើតមកអត់មានហេតុមានបច្ច័យក្នុងវត្ថុទេជាការចម្ងល់ផ្សេងតែក្នុងពេលនេះខ្ញុំកាលណាឆ្ងល់ថាដូចថាសម័យថ្ងៃនោះមួយនោះព្រះដ៏មានវិភាកជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ប្រទាននៅអវត្តដល់ភិក្ខុទាំងឡាយជាអនេកបកាហើយទីបំផុតព្រះអង្គក៏ទ្រង់មានបញ្ហាសួរ
ដល់សោបកសម្ដីថាឯកនិមកិញបានសេចក្តីថាតែមួយនឹងតើបានទៅអ្វីហើយក្នុងពេលនោះសោបកសម្ដីព្រះអង្គក៏ទ្រង់ព្រះអង្គក៏បានឆ្លើយតបនឹងសំណួររបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ថាសព្វេសត្តាអាហារដ្ឋិតកាបានសេចក្តីថាសពសត្វទាំងអស់ក្នុងលោកដែលរស់នៅបានអាស្រ័យដោយអាហារដោយអញ្ចឹងខ្ញុំកណាយឆ្ងល់រឿងអាហារហ្នឹងមិនថាមនុស្សទេសូម្បីតែសត្វដែលឆានក៏វារស់នៅដោយសារអាហារដែរតែហេតុម៉េចបានសោបកសំណេលើកសំណួរនេះសួរថារស់នៅដោយបានដោយសារអាហារដូច្នេះខ្ញុំកាលណាមានការសង្ស័យថាតើអាហារនោះឈ្មោះអ្វីទៅដែរហើយអាហារនោះមានប្រមាណប្រភេទដែរសូមព្រះអង្គជួយវែកញែកឲ្យភ្លឺច្បាស់ហើយជាពិសេសគឺថាគុណភាពរបស់អាហារទាំងនោះតើបដល់ឲ្យសពសាស្ត្រយើងនេះខុសគ្នាឬក៏ដូចគ្នាសូមអនុមោទនាសូមអរតនានិមន្តណែរឿងអេកនាមកੰងហ្នឹងអាយ៉ៃគេយកទៅច្រៀងគេសួរគ្នាស្អីដែលមានតែមួយខ្លះគេថាព្រះអាទិត្យនៅក្នុងហ្នឹងពីរោះញាតិញោមមានពេលសិក្សាល្អក្នុងបេដក52បេដកលេខ52បើកតាប្រមាណសលឹកទៅដល់ហើយសាមណេរបញ្ហាបងមានអេកនាមកੰងទ្វិនាមកੰងតេនាមកੰងចតុនាមកੰងបញ្ចនាមកੰងរហូតដល់នវនាមកੰងតសមានមកੰងណែធោអីដែលមានឈ្មោះថា1ឈ្មោះថា2ឈ្មោះថា3ឈ្មោះថា4ស្មានដូចជាធ្លាប់បរៀនម្ដងនៅកំពង់ធំអេកនាមកੰងសัพពេសតាអាហារតិតិកាសត្វទាំងឡាយទាំងនៅបានដោយសារអាហារអាហារទាំងអស់មាន4មិនតែបាយទឹកនំចំណីប៉ុណ្ណឹងទេមានកពលឹងការាហាកពលឹងការាហាហ្នឹងគឺអាហារបាយទឹកនំចំណីដែលយើងបរិភោគរៀងខ្លួនរៀងសัตว์ទាំងអស់ហ្នឹងបើគោទៅមានស្មៅទៅអាហ្នឹងក៏ហៅថាកពលឹងការាហារបស់គោអញ្ចឹងទៅចលេនមានដីទៅក៏ជាកពលឹងការាហារបស់ជាលេនអញ្ចឹងទៅណាហ្នឹងហើយប៉ុន្តែមិនតែប៉ុណ្្នឹងឯងពីព្រោះពពួកសត្វខ្លះក៏មិនអាស្រ័យកពលឹងការាហានឹងដូចជាពពួកព្រំឬក៏ពួកអសញ្ញ័យសត្វតាអីហ្នឹងអញ្ចឹងបានត្រូវមានអាហារផ្សេងទៀតមានភាសាហាណាភាសានេះគឺភាសាចេតសិកនឹងឯងដែលជាបច្ច័យឲ្យកើតវេទនាលោកលើកឧទាហរណ៍ដូចជាក្បាលពពែពីរជុលគ្នាអញ្ចឹងណាមានមโนសញ្ចេតនាហាណានឹងដល់លញ្ញញោមសិក្សាអភិធម្មតិចទៀតបានយល់បានលោកប្រៀបធៀបដូចជាភាសាហាអីហ្នឹងលោកប្រៀបដូចជាមេកោប្រឡាត់ស្បែកយើងដឹងហើយឧទាហរណ៍មេកោប្រឡាត់ស្បែកហើយឯនៅកណ្ដាលវាលរុយវារោមអីណាហ្នឹងឈឺសត្វមករោមមកអីយ៉ាងណាមិញយើងរាល់ថ្ងៃដែលយើងកើតសុខកើតទុក្ខវេទនាអីសពគ្រប់ដោយសារមានភាសាហាហ្នឹងណា
នឹងបើញោមមិនយល់ក្នុងចំណុចអាហារណាដល់ថ្មសនុកនិយាយទាំងអស់ហ្នឹងណាអាហារទាំងអស់ហ្នឹងមិនច្បាស់ចំណុចណាឬក៏ច្បាស់ហើយឬក៏មួយណាដែលមិនច្បាស់ថ្មនិយាយហ្នឹងចំមកណាមិនសូវច្បាស់ដូចអញ្ចឹងថាពាក្យថាអាហារដែលជាបច្ច័យក្នុងទីនេះបើជាកពលង្ការាហាវាញ៉ាំងឲ្យជាឲ្យជ្រួតជ្រាបទៅក្នុងរាងកាយរបស់យើងអញ្ចឹងណាដែលឲ្យសពសារពាង្គកាយនឹងរស់ប៉ុន្តែមិនតែប៉ុណ្្នឹងទេពីព្រោះនៅក្នុងកាយរបស់យើងជីវិតិន្ទ្រីវាមាន2មានរូបៈជីវិតិន្ទ្រីហើយនិងនាមៈជីវិតិន្ទ្រីកពលង្ការាហាចិញ្ចឹមរាងកាយណាចំណែកភាសាហាឬក៏មโนសញ្ចេតនាចៈហាវាចិញ្ចឹមផ្លូវកចិត្តណាលក្ខណៈផ្លូវចិត្តឧទាហរណ៍ដូចជាបើមិនមានភាសាការប៉ះផ្ទប់អារម្មណ៍ទេវេទនាអត់កើតការដឹងសុខទុក្ខអត់កើតឡើងនឹងអញ្ចឹងនិយាយរួមសរុបមកអាហារទាំងពីរហ្នឹងគឺសម្រាប់ឲ្យរូបកាយនិងចិត្តវិញ្ញាណហ្នឹងរស់នៅប្រព្រឹត្តទៅប៉ុណ្្នឹងនិយាយសរុបមកគឺប៉ុណ្្នឹងឯងមកចឹងណាហ្នឹងបើមិនមានការសោយអារម្មណ៍បើមិនមានការដឹងរឿងសុខទុក្ខទេមនុស្សយើងវាមិនខុសពីគល់ឈើឯមែនទេប្រកបជាដូចគល់ឈើបានហើយចឹងហើយបានអាហារហ្នឹងមិនមែននៅត្រឹមតែកពលង្ការហាដែលជាអាហារពំនូតទេវាមានអាហារផ្លូវចិត្តទៀតហ្នឹងហើយចឹងបានជីវិតវាខុសពីដើមរុក្ខជាតិចឹងថ្ងៃមុនគេសួរអាត្មាថាដើមឈើហ្នឹងវាមានជីវិតវិទ្យាសាស្ត្រគេរកឃើញជីវិតហ្នឹងហៅថាជីវិតដោយសន្និមត់តែជីវិតដែលជារូបជីវិតិន្ទ្រីឬក៏ជានាមជីវិតិន្ទ្រីនៅក្នុងដើមឈើវាអត់មានទេពីព្រោះតួជីវិតិន្ទ្រីនឹងវាកើតពីកម្មសុទ្ធតែម្ដងហៅថាកម្មជ្ជរូបកម្មជ្ជរូបប៉ិនបើនាមជីវិតិន្ទ្រីអានឹងវាកើតបច្ច័យបច្ចុប្បន្ននឹងចឹងនឹងពាក់ព័ន្ធជាមួយនឹងមេរៀនអភិធម្មខ្លះខ្លះណាមโนសញ្ចេតនាហាគឺសំដៅចេតនានឹងឯងណាចេតនាជាតួកម្មនឹងឯងឲ្យយើងប្រព្រឹត្តយ៉ាងនេះយ៉ាងនោះដោយសារអានោះបើអត់អានឹងលើកដៃលើកជើងធ្វើការងារមិនកើតឃើញទេធ្វើអីអីទាំងអស់រាល់ថ្ងៃដោយសារមានអានោះនឹងអញ្ចឹងបាទប៉ុណ្្នឹងឈ្មោះ4ដូចវេទនាហាមួយទៀតណាអើវិញ្ញាណហាមួយទៀតហ្នឹងវិញ្ញាណហាណាវិញ្ញាណហាមួយទៀតទៀតហ្នឹងហ่ะមាន4ហ្នឹងឯងប៉ុន្តែ3ជានាមមួយជារូបអញ្ចឹងណាភាសាហាមโนសញ្ចេតនាហាវិញ្ញាណណាហាជាផ្នែកនាមធម៌ហើយដល់កពលង្ការហាជាផ្នែករូបធម៌ហើយជីវិតរបស់យើងរាល់ថ្ងៃហ្នឹងវារស់បានដោយសាររូបធម៌និងនាមធម៌នឹងឯងហេតុអីបានជាព្រះអង្គត្រូវលើកឧទាហរណ៍ពីកពលង្ការាហារហូតមកដល់ភាសាហាមโนសញ្ចេតនាហានិងវិញ្ញាណហាប្រយោជន៍ក៏ដើម្បីឲ្យសត្វលោកយើងពិចារណាអំពីធម៌ទាំងឡាយស្ថិតនៅព្រោះបច្ច័យប្រសិជ្ជាអំណាចបច្ច័យអ្វីអ្វីក៏ប្រព្រឹត្តទៅអត់បានគ្មានអីមួយដែលថាកើតមកហើយអត់មានបច្ច័យតតែងអត់ទេអកពលង្ការហាវាតតែងរូបកាយឲ្យមានកម្លាំង
ភាសា5វាជំរុញឲ្យកើតការសោយអារម្មណ៍សពគ្រប់ណាវិញ្ញាណណា5វាធ្វើឲ្យដឹងរឿងរ៉ាវគ្រប់រូបគ្រប់រឿងរ៉ាវទាំងអស់មនោសញ្ចេតនា5វាធ្វើឲ្យកើតជាសកម្មភាពឃើញវាទៅពីបច្ច័យហ្នឹងណាខុសគ្នាអញ្ចឹងហ្នឹងហើយអញ្ចឹងបានវាតាំងវាកើតជាហេតុអីវា movement ឲ្យយើងធ្វើជាសកម្មភាពហើយលទ្ធផលមនុស្សយើងខុសគ្នាទាំងអស់ដោយសារអាហារផ្សេងគ្នាហ្នឹងឯងបើទិកកពលង្ការាហាឲ្យមានរូបរាងកាយវាមិនខុសគ្នាប្រមាណទេតែដែលឆ្លាក់មនុស្សឲ្យទៅជាខុសគ្នាច្រើនគឺអាមនោសញ្ចេតនាហានិងវិញ្ញាណហាហ្នឹងដែលធ្វើឲ្យសត្វលោកយើងមានកម្មជារបស់ខ្លួននឹងផ្សេងគ្នាអញ្ចឹងឯងកាលណាយើងឃើញទៅដល់ហេតុនឹងយើងសិក្សាពីផលទៀតទើបយើងឈប់ទៅអញ្ចឹងនឹងវិលមកធัวខាងដើមបាញ់មិញថាកាលណាយើងឃើញដល់បច្ច័យផ្សេងគ្នាហើយយើងឃើញសត្វលោកដែលមកប្រព្រឹត្តមានអសរ័យខុសគ្នាពីព្រោះតែអាហារនឹងខុសគ្នាអញ្ចឹងណាខុសគ្នាអញ្ចឹងមានឈ្មោះតែ4នឹងទៀតមានឈ្មោះតែ4នឹងមែនប៉ុន្តែពេលដែលធ្វើឧទាហរណ៍ដូចមនោសញ្ចេតនាហាអញ្ចឹងមានឈ្មោះតែ1ដូចគ្នាប៉ុន្តែពេលដែលបរិភោគពេលដែលធ្វើពេលដែលកើតឡើងបំណងនៃការគិតនឹងអត់ដូចគ្នាទៀតអញ្ចឹងហើយបានជាលទ្ធផលមនុស្សយើងមិនដូចគ្នាទេអញ្ចឹងបើយើងឃើញដល់ហេតុផ្សេងគ្នាយើងកុំមកស្អប់ធ្វើមុខនោះហ្នឹងស្អប់មុខគាត់ហ្នឹងដែរស្អប់យកយាយហ្នឹងដែរមិនមែនយាយនេះទេអាត្មាគាត់ចអល់អញ្ចឹងថាមុខគាត់អញ្ចឹងមកពីអាហារដែលគាត់បរិភោគពីមុននោះវាផ្សេងពីយើងមនោសញ្ចេតនារបស់គាត់ពីមុននោះវាផ្សេងពីយើងបានមុខគាត់មកអញ្ចឹងយល់ទេណាណាអញ្ចឹងកុំយើងកុំមកបន្ទោសតផលយើងទៅមើលហេតុដែលថាអាហារក្នុងទីនេះគឺហេតុហ្នឹងឯងហេតុដែលឲ្យសត្វលោកទៅជាយ៉ាងណាមួយហ្នឹងឯងបាទសាធុបានទៅបានណាហ្នឹងហើយមានទេនេះមកកាន់របស់អាត្មានេះបានគេស្ដាប់ក្នុងលឹះឮកាន់ខ្ញុំងសូមក្រាបថ្វាយបង្គំព្រះអង្គធ្លាប់ប្រាថ្នាចង់ថ្វាយបង្គំព្រះអង្គបន្ទាល់ឥឡូវជួបហើយអឺអ៊ំខ្ញុំគាត់មានកូនស្រីតែមួយហើយដល់ពេលគាត់ស្លាប់ទៅយាយម៉ែបងប្អូនហ្នឹងចាញ់លុយធ្វើបុណ្យទាំងអស់ដល់ពេលរួចហើយបានដឹកឃើញថាអូចង់កូនគាត់អាចបានចេញលុយអីបន្តិចហើយដឹងអញ្ចឹងកូនគាត់ដឹងបានបុណ្យអត់អញ្ចឹងគាត់ថាពេលជួបសួរលោកគ្រូឲ្យផងតែប៉ុណ្្នឹងអស់ច្បាស់ហើយសុំជំនួយមួយទៀតព្រះអង្គចាំគួបចឹងហ្នឹងឯងអាចជួយទៀតហើយគេញ៉ាំណាដែរណាណាសុំណែផាន់គុំបងមានប្រមោប្រមាណនេះខ្ញុំកណាមកជាអ្នកនាំសំណួរក្មួយស្រីនិងបូនស្រីកាត់ដែលធ្វើអាហារចំអិនហើយកាត់ឲ្យខ្ញុំជាប្រធានគណៈកម្មការនេះថាកំភ្លេចតោតាសួរលោកកណាសំសួរខ្លីទេក្មួយស្រីនិងបូនស្រីថាជួយសួរគុណម្ចាស់មើលតើអ្នកធ្វើដាំស្លោជាចុងភៅហ្នឹង
ហើយបានភ្លុកមិនតើបាបទេព្រះអង្គមានតែប៉ុណ្្នឹងព្រះអង្គកណានេះហើយជាមិនមានសំណួរខ្ញុំសំណួរផងប្អូនហើយប្អូនស្រីក្មួយស្រីនឹងកំពុងតែធ្វើចំអិនដាំស្លោនឹងធ្វើឲ្យយើងទាំងអស់គ្នានឹងប្រកេនប្រសង់ប្អូនស្រីក្មួយស្រីខ្លាចបិណ្ឌនឹងបាបយ៉ាងណាចង់ឲ្យគុណម្ចាស់បំភ្លឺកណាកណាសូមអស់សំណួរប្អូនស្រីណាអរគុណផងតែម្ទីរឿងមួយក៏យ៉ាងមិនសូមខាងក្រោយមិនសិនលួទៀតដូចមិនតើអស់ចាអឺឆ្លើយទី2មុនត្រឹមតែភ្លក់អត់អីទេកុំឲ្យដាក់មកឆ្អែតសំបីតែឧទាហរណ៍ដូចជាយើងមើលអាហារស្ដាច់អីគេត្រូវមានអ្នកភ្លក់មុនមិនអញ្ចឹងគេខ្លាចស្អីខ្លាចអីប៉ុន្តែគេមិនមែនទៅមើលងាយស្ដាច់អីណាថាបើត្រូវពុលឯងពុលគេមុនទៅហ្នឹងហើយអត់អីទេហើយសំណួរមិញសួរថាម៉េចធ្វើបន់ចាំចេញលុយអញ្ចឹងហ៎អាអង្គគាត់មានតូនតែមួយដល់ពេលហ៎អាអត់ទៅចង់បានពីគាត់បាននឹកឃើញអីមិនកូនមានបានអត់ចេញទៅឡាយទៅទូចេញថាគ្នាមានពីគ្នាណាតែអញ្ចឹងគួយហើយចាំអីនឹងបានដល់អត់ហើយគិតទៀតរឿងប៉ុនមែននៅលុយទេប៉ុននៅក្នុងចិត្តរបស់យើងណាជាមួយនឹងហ្នឹងតាមមើលបាទបាទនៅក្នុងចិត្តរបស់យើងសពថ្ងៃយើងប៉ុន្តែធ្វើបន់ផ្កានេះវាត្រូវការលុយហើយមែនទេបើយកតែផ្កាមែនតែនមកមកបើសុខចិត្តណែហើយមកថាតែផ្កាប្រាក់ប៉ុន្តែក្រៅពីនឹងបើយើងផ្ដោតតែទៅលើលុយយើងអត់យល់ពាក្យថាបន់ទេបើគិតថាលុយនៅលើតែបុណ្យអះបុណ្យទូទល់តែមានលុយចិត្តតបោះនៅក្នុងព្រៃដែលមកជីវិតលោកលះអស់ហើយលីងទៅនៅតបៈធัวក្នុងព្រៃអាហ្នឹងអត់បុណ្យងាប់ហើយមែនទេហើយគិតមើលបុណ្យពាក់ព័ន្ធនឹងចិត្តញាតិញោមយកលុយមកចូលបុណ្យមែនក៏ត្រូវពាក់ព័ន្ធនឹងចិត្តដែរចិត្តចង់ជួយចង់ធ្វើឲ្យកន្លែងវាកើតដើម្បីងាយគេមកស្នាក់មកអាស្រ័យអីចឹងចិត្តល្អកើតពីចិត្តល្អនឹងទៀតបន់វានៅតំណឹងទេអឺហើយវិធីសាស្ត្រនៃការធ្វើបន់នឹងមានដល់ទៅ10ទានអ្នកមយៈបន់ពាក់ព័ន្ធការឲ្យអាមួយនឹងដំបូងចាប់ពីទី2ទៅអត់ពាក់ព័ន្ធទេអបចាយនៈមយៈបន់ជួយបំរើខ្នះខ្នែងយើងមិនចេញលុយមែនឧទាហរណ៍គេទិញចង្ហាន់មកគាត់ទិញជាងហាន់ច្រើនគាត់រៀបម្នាក់ឯងមិនតន់យើងមកជួយគាត់ខាន់ជួយលើកជួយអីហ្នឹងអាថាអបចាយនៈមយៈបុណ្យនិយាយរួមនឹងចេញពីចិត្តទាំងអស់ញាតិញោមមើលទៅតាចេញពីចិត្តទាំងអស់ណាចិត្តខ្នះខ្នែងជួយសីលមយៈបុណ្យកើតពីការរសាសិលដោយការសម្អាតកាយវាចាភាវនាមយៈបុណ្យកើតពីការចម្រើនចិត្តស្ងប់ឃើញទេសុទ្ធតែជាបុណ្យណាអើឃើញគេធ្វើល្អត្រេកអរជាមួយនឹងសេចក្តីល្អរបស់គេមិនចំណែនហៅថាបត្តានុមោទនាចិត្តល្អទៀតឃើញទេពេលធ្វើល្អហើយមានគំនិតថាចង់ឲ្យអ្នកដតីនឹងត្រេកអរនឹងអំពើល្អដែរក៏
ចែកបុណ្យឲ្យគេមានន័យថាឲ្យគេត្រេកអរជាមួយខ្លួនបុណ្យទៀតដោយចិត្តល្អទៀតមិនមែនអួតទេណាអួតផ្សេងណាអូខ្ញុំថ្ងៃនេះធ្វើអស់$10,000ប៉ុន្តែពិតអួតទេណានេះអាអួតនឹងមែនទេប៉ុន្តែក្នុងបំណងឧទាហរណ៍ថាយើងទៅស្រុកខ្មែរអីចឹងឬក៏ទៅណែណៃខ្ញុំបានធ្វើសាលារៀនខ្ញុំបានធ្វើបង្គន់ខ្ញុំបានធ្វើអីអីផ្ទះអីជូនអ្នកក្រអីចឹងប៉ុន្តែក្នុងគោបំណងរបស់អ្នកនិយាយហ្នឹងចង់ឲ្យគេអនុមោទនាចង់ឲ្យគេធ្វើដែរអាហ្នឹងចិត្តល្អយល់ទេប៉ុន្តែបើខណៈមកអួតទេអាហ្នឹងមែនទេប្រយ័ត្នច្រឡំអស់ប៉ណ្ណេះអស់ប៉ណ្ណេះដើម្បីឲ្យគេកោតហ្នឹងមិនមែនបុណ្យទេអធម្មទេសនាមយៈបុណ្យដូចអាត្មានៅមកហ្នឹងអត់មានត្រូវចំណាយលុយមួយរៀលទេមានញាតិញោមអ្នកអស់លុយវិញមែនទេប៉ុន្តែអ្វីដែលអាត្មាឲ្យពេលនេះគឺឲ្យធម្មទានដោយផ្ចិតផ្ចង់ថាចង់ឲ្យញាតិញោមយល់កើតពីចិត្តល្អបុណ្យញាតិញោមមានចងល់ស្ដាប់ទៅអស់ឆ្ងល់កើតពន្លឺបញ្ញាបុណ្យដែរឃើញទេចុងក្រោយទិដ្ឋជុកម្មធ្លាប់តែយល់ខុសស្ដាប់ទៅវាលែងខុសទៅបានយល់ត្រូវទៅកើតបុណ្យទៀតឃើញទេសម្រេចមកអំពីចិត្តហ្នឹងឯងបុណ្យនៅត្រង់ណាចិត្តហ្នឹងឯងធ្វើបន់នៅឯណាគ្មានកន្លែងធ្វើទេប៉ុន្តែបន់សម្រេចអំពីចិត្តហ្នឹងឯងសម្រេចដោយកាយវាចាចិត្តអាហ្នឹងទ្វាវាទ្វាវាចេញទ្វាចេញទៅតាមទ្វាកាយទ្វាវាចាទ្វាចិត្តប៉ុន្តែមូលរបស់វានៅលើចិត្តហើយបើចង់បានបន់ត្រូវធ្វើយ៉ាងណាបន់មិនបាច់ចង់បានទេចង់បានបុណ្យមិនសូវបានបុណ្យទេត្រូវស្វែងយល់ពីបុណ្យវិញកាលណាស្វែងយល់ពីបុណ្យបុណ្យកើតឯងអញ្ចឹងបានប្រើពាក្យថាបុញ្ញមយៈមយៈបុណ្យបុណ្យសម្រាប់ពីអីសម្រាប់ពីអីសម្រាប់ពីអីសម្រាប់អំពីទានសម្រាប់អំពីសិលសម្រាប់អំពីអបច្ចាយណៈអីចឹងទៅហើយបើយើងចេះតែចង់បានបុណ្យច្រើនបុណ្យច្រើនយកបុណ្យទៅទុកឯណាឡើយមកសួរវាអត់មានកន្លែងទុកទេយើងទៅរៀនយើងប្រើពាក្យកាត់ថាយើងចង់ចេះមែនទេយើងមិនមែនថាចង់បានចំណេះទេគ្រាន់តែចង់ចេះតែចង់ចេះត្រូវធ្វើម៉េចរៀនវាមិនបាច់ទៅដល់ដុតធូបក្នុងសាលាហ្នឹងសូមឲ្យខ្ញុំបានចេះមកលោកអសំម៉េចធ្វើហេតុរបស់វាអញ្ចឹងទីមួយត្រូវស្វែងយល់ថាតើស្អីជាបុណ្យកាលណាយល់ស្អីជាបុណ្យពិតប្រាកដហើយមិនបាច់បង្ខំមនុស្សនឹងឲ្យធ្វើទេញាតិញោមណែត្រូវធ្វើបុណ្យណាអាហ្នឹងនឹងអត់យល់ទេចេះបង្ខំគ្នាទៅបើមនុស្សយល់បុណ្យពិតប្រាកដកុំណាណាហាមហាមបានទេដូចញាតិញោមដែលអាត្មានិយាយពីរឿងទៅរកពេទ្យចឹងឲ្យតែញាតិញោមដឹងថាពេទ្យហ្នឹងអាចព្យាបាលញាតិញោមបានអស់លុយក៏ទៅឲ្យពេទ្យព្យាបាលដែរបុណ្យមានតួនាទីយ៉ាងពិសេសរបស់វាគឺលាងជម្រះបាបបើកុសលណាអំពើណាដែលយើងហៅថាបុណ្យបុណ្យដែរតែវាអត់មានតួនាទីលាងជម្រះសេចក្តីអាក្រក់ក្នុងចិត្តទេមិនមែនបុណ្យទេ
អញ្ចឹងបានជាសេចក្តីល្អរបស់អរិយបុគ្គលជាថ្នាក់ព្រះអរហន្តសេចក្តីល្អរបស់លោកមិនហៅថាបុណ្យទេហៅថាកិរិយាមានន័យថាត្រឹមតែជាការធ្វើវាអស់ទួនាទីកម្ចាត់បាបអញ្ចឹងដែលយើងត្រូវការបុណ្យមកពីក្នុងខ្លួនវានៅមានបាបយើងត្រូវការថ្នាំលេបមកពីមានមេរោគអស់រោគឈប់លេបថ្នាំតែថាបុណ្យហ្នឹងមិនយកបុណ្យទៅធ្វើស្អីទេបុណ្យហ្នឹងគឺសម្រាប់យកមកសម្អាតចិត្តនឹងតំងញាតញោមបើមិនមែនជាការលាងជំរះសេចក្តីអាក្រក់ក្នុងចិត្តលះបង់ការយល់ខុសលះបង់ការគិតខុសលះបង់មោទកៈទោសៈមោហៈក្នុងចិត្តបើមិនបានមកធ្វើទូនាទីលះកម្ចាត់បាបក្នុងចិត្តទេមិនមែនបុណ្យទេយល់ទេចឹងបុណ្យដូចថ្នាំម្យ៉ាងកម្ចាត់បាបពោះអត្តរបស់កុសលច្បាស់ហ្មងអកុសលវិធំសនរៈសੰដែលឈ្មោះថាកុសលព្រោះតែកម្ចាត់បង់អកុសលបើវាមិនដើរតួជាការកម្ចាត់បង់អកុសលទេមិនមែនកុសលទេបើមិនកម្ចាត់បាបទេវាមិនមែនបុណ្យទេយល់ទេចង់ធ្វើពិធីប៉ុណ្ណាក៏ដោយចង់ធ្វើ20ថ្ងៃអស់100លានក៏ដោយតែបើមិនដើម្បីកម្ចាត់បង់សេចក្តីអាក្រក់ក្នុងចិត្តទេមិនមែនបុណ្យទេអាហ្នឹងពិធីបុណ្យពិធីបុណ្យនឹងបុណ្យខុសគ្នាណាបុណ្យគឺសេចក្តីស្អាតផ្លូវចិត្តដែលលាងជំរះអាកភិបកក្រិចផ្លូវចិត្តលាងចណែនដិនទាលាងការមើលងាយមើលថោកលាងអស្មិមានអ្នកលាងមិច្ឆាទិដ្ឋិលាងការប្រកាន់ខុសអីសពគ្រប់ហ្នឹងអាហ្នឹងឯងបុណ្យតែបើធ្វើពិធីធំអាហ្នឹងមិនមែនបុណ្យឯងហៅថាពិធីបុណ្យយល់ពិធីបុណ្យនឹងបុណ្យណាចឹងបានមានតអ្នកសួរថ្មធ្វើបុណ្យបែបម៉េចដើម្បីកុំឲ្យវាចេះមើលចុះក៏អត់យល់បុណ្យបើយល់បុណ្យគេធ្វើរាល់ថ្ងៃសូម្បីតដេកក៏គេធ្វើដែរអាបុណ្យហ្នឹងហើយយើងដាល់ដេកធ្វើបុណ្យទេហ៎មើលមានដាល់ដេកធ្វើបុណ្យទេដេកធ្វើបុណ្យហ្នឹងម៉េចមិនតែស្ដាប់ធម៌ទេឧទាហរណ៍ថាគ្រាន់តដេកទៅហ្នឹងនឹកឃើញគំនុំគុំគួនវិណាមួយធ្វើឲ្យអញខឹងភ្លាមឃើញកង្វល់ផ្លូវចិត្តហ្នឹងកើតណាទាញមេត្តាមកដាក់ព្រឹបធ្វើម៉េចគាត់នឹងវាតែប៉ុណ្្នឹងសត្វលោកប្រព្រឹត្តទៅតាមកម្មអនុគ្រោះឲ្យគាត់ចុះគេនេះអាចិតអនុគ្រោះកើតឡើងអានោះដេកធ្វើបុណ្យណាដែលហ៎ដេកទៅចង់នឹកស្រឡាញ់ប្តីគេឧទាហរណ៍អញ្ចឹងគិតឡើងវិញភ្លាមទៀតបើអញយកលុយតាក់តន្តិចក៏បានហើយប៉ុន្តែនោះគិតប្រពន្ធគេកូនគេប្រត់ប្រាស់គ្រួសារគេមិនល្អទេណាហើយកុំអីនេះអាចិតពិចារណាហ្នឹងបន់ទៀតលក្ខណៈអញ្ចឹងផ្សិតតបន់ជុំវិញជីវិតយើងធ្វើម៉េចឲ្យជីវិតហ្នឹងបានប្រសើរនឹងហាតាធ្វើបន់អាហ្នឹងហើយដែលព្រះសម្មាសម្ពុទ្ធថាបញ្ញញ្ញជេបរិសោកយរាណាកយរាថេនឹងប៉ុណ្ណាប៉ុណ្ណឹងបុគ្គលក៏បីធ្វើបន់រឿយរឿយកប៣ធ្វើបុណ្យជានិច្ចគឺធ្វើអញ្ចឹងគិតល្អកំចាត់សេចក្តីអាក្រក់នឹងជារឿយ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 ប៉ុន្តែយើងស្ដាប់មិនបានអាណាធ្វើម៉េចធ្វើបុណ្យផ្កាម្ដងអស់លុយមកកកោកឲ្យធ្វើរឿយរឿយម៉េចតែអានឹងពិធីបុណ្យមួយដែលយើងចង់ធ្វើសម្រេចអីមួយទេប៉ុន្តែជីវិតរាល់ថ្ងៃពេលគិតពេលនិយាយពេលធ្វើនឹងឯងមានអីអស់អស់ហ៎បាទនេះនេះយកនេះបានលើអ
កណាសូមអ្នកមហាសការចំពោះប្រវត្តនៈត្រៃមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈកណាសូមអ្នកមហាសការចំពោះលោកម្ចាស់គ្រូនិងព្រះភិក្ខុសង្ឃគ្រប់ព្រះអង្គកណាមាន3សំណួរសំណួរទី3ប្អូនកណាឆ្ងល់ប៉ុន្តែសំណួរទី1ទី2កណាចង់សួរពេលកណាស្ដាប់ត្រង់សង្គាយនីលើកទី1ព្រះមហាកស្សបៈលោកជ្រើសរើសតែព្រះអរហន្តចូលរួមសង្គាយនីព្រះធម៌ព្រះវិន័យត្រង់ចំណុចហ្នឹងកណាឆ្ងល់ថាតើលោកជ្រើសរើសយ៉ាងម៉េចលោកធ្វើការប្រឡងឬក៏លោកមានញាណដោយគ្រាន់តែក្រឡេកមើលលោកអាចដឹងថាបុគ្គលភិក្ខុសង្ឃអង្គនេះជាព្រះអរហន្តភិក្ខុសង្ឃអង្គនេះជាពុទ្ធជនឡើយហើយសំណួរទី2ត្រង់អភិធម្មពេលដែលថាយើងចុកពួរអើពេលដែលថាយើងចុកពួរគឺមានភាពតឹងប៉ះចំប៉ះចំសាច់ពួរពេលដែលយើងឃ្លានមានភ្លើងដុតនៅក្រពះហ្នឹងហើយប៉ុន្តែពេលកណាឆ្ងល់ថាពេលដែលយើងងងុយតើប្រវាំងយើងយ៉ាងម៉េចដែរដូចថាបើយើងសម្រានលក់អាហ្នឹងចិត្តយើងនៅក្នុងដូចយើងនៅក្នុងប្រវាំងប៉ុន្តែពេលយើងងងុយអាហ្នឹងយ៉ាងម៉េចវិញកណាឆ្ងល់ត្រង់ហ្នឹងសំណួរទី3បងអូនកណាឆ្ងល់ថាដោយថាមានអាជីវករលក់ដូរគេប្រើប្រាស់ជាតិគីមីដាក់ចូលក្នុងចំណីអាហារតើអាហ្នឹងចូលក្នុងបាណាតិបាដែរឬទេព្រោះថាដាក់ហ្នឹងដឹងថាពេលដែលថាអតិថិជនប្រើប្រាស់ទៅនឹងអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពហើយដោយសារតែដូចថាជាតិគីមីហ្នឹងសំចូលគ្នាកាន់តែច្រើនឡើងច្រើនឡើងក៏អាចធ្វើឲ្យស្លាប់បានដែរអញ្ចឹងចូលទៅក្នុងបាណាតិបាដែរទេសូមលោកម្ចាស់គ្រូបកស្រាយដោយអនុគ្រោះកណាសូមអរគុណបសំណួរទី1ពីរឿងការជ្រើសរើសព្រះរហន្តអឺបើមែនទែនទៅវិស័យរបស់អ្នកមានឈានយើងពិបាកគិតនៅក្នុងអចិន្ត័យយៈ4ឈាននវិស័យោវិស័យរបស់អ្នកមានឈានមានអភិញ្ញាយើងទោះបីយើងគិតក៏មិនយល់ដែរតែគ្រាន់តែឆ្លើយតាមធម៌អ្នកដែលបានសម្រេចព្រះរហន្តហើយមួយអន្លើដោយបដិសម្ពិទាមានបដិសម្ពិទាមានវិជ្ជា3នឹងគឺមានវិជ្ជាមួយហៅថាបរចិត្តវិជ្ជាជាអភិញ្ញាបរចិត្តវិជ្ជានឹងគឺអាចដឹងចិត្តអ្នកដតីបានអភិញ្ញាមានន័យថាការដឹងដល់ក្រៃលែងលើសពីកម្រិតយើងធម្មតានឹងលោកអាចដឹងកម្រិតគ្នាទៅវិញទៅមកបានបុគ្គលនេះយ៉ាងនេះបុគ្គលនោះយ៉ាងនោះប៉ុណ្្នឹងអានឹងដឹងតែគ្នាលោកចឹងទៅណាយើងមិនដឹងទេអាត្មាមិនដឹងទេដោយមិនចាំបាច់ទៅសួរគ្នាទេ
មកលើកឧទាហរណ៍ដូចជារឿងមេតកមេដានឹងគាត់មិនទាន់ជាព្រះរហន្តផងជាអនាគាក៏ប៉ុន្តែគាត់មានចេតោបរិយវិជ្ជាហៅថាបរចិត្តវិជ្ជាជាអភិញ្ញាណាភិញ្ញា5ភិញ្ញាទាំងអស់6ប៉ុន្តែនៅក្នុងហ្នឹងមានបរចិត្តវិជ្ជានៅពេលដែលនាងសម្រេចគុណធម៌ជាអនាគាឲ្យមានអភិញ្ញាហ្នឹងនាងពិចារណាមើលភិក្ខុទាំង30អង្គដែលនាងឧបត្ថម្ភហ្នឹងនាងរៀនធម៌ពីភិក្ខុទាំង30អង្គហ្នឹងប៉ុន្តែនៅពេលដែលនាងមិនទាន់សម្រេចគុណធម៌នាងអត់ដឹងដូចគ្នាដល់ពេលសម្រេចហើយនាងពលត្រូវនៅធម៌ហើយវាមានបិតិបាមកជាកើតពីធម៌វាសុខស្ងប់យ៉ាងម៉េចហើយចង់ដឹងថាតើលោកម្ចាស់ទាំងអស់អង្គនឹងលោកបានឃើញគុណធម៌ដូចអាត្មាអញហើយឬនៅលោកក៏ចូលឈានជាបាទហើយបានញ៉ាំងអភិញ្ញាឲ្យកើតឡើងត្រួតមើលចិត្តរបស់ភិក្ខុទាំងអស់ហ្នឹងស្រាប់តែឃើញថាបឋុជនញុកទាំងអស់នឹងឲ្យយាយដាំបាយឲ្យសម្រាប់ធម៌មុនអញ្ចឹងណាអានេះគ្រាន់តែជាលើកឧទាហរណ៍ថាមិនញ៉ៃទេលោកអាចត្រួតពិនិត្យមើលចិត្តដឹងប៉ុន្តែកុំសួរអាត្មាថាមើលអ្មេចទៅណាអាត្មាមិនដឹងទេណាណាចំណុចទី2សួរអំពីពេលងងុយវាមកពីកត្តា2យ៉ាងមួយមកពីធម្មពលរាងកាយរបស់យើងវាខ្សោយវានឿយហត់ខ្លាំងក៏អាចធ្វើឲ្យងងុយមួយទៀតថេនមិទ្ធៈគ្របសង្កត់ថេនមិទ្ធៈគ្របសង្កត់ហ្នឹងវាជាលក្ខណៈលោភៈមូលចិត្តហ្នឹងហើយវាជាប់ជាពតនេខ្ជិលវាជាអូសថេនឹងមិទ្ធៈនៅពេលហ្នឹងវាអត់តន់ធ្លាក់ចុះប្រវាំងទេប៉ុន្តែចិត្តពេលហ្នឹងមានកម្លាំងខ្សោយទោះបីវាជាលោភៈប៉ុន្តែមានកម្លាំងខ្សោយភាពខ្ជិលច្រអូសហ្នឹងវាកើតដល់វាកើតវាញ៉ាំងឲ្យរូបកាយហ្នឹងអត់ចង់ធ្វើអីទេវាទៅទៀងងុកងងុយងងឹកងងក់ជាពិសេសពេលមកស្ដាប់ធម៌ហ្នឹងងុយដេកណាវារៀបរៀងកុសលបើថាទៅមើលរឿងកំ្លែងមិនអត់ទេអត់អីទេតែមកអង្គុយស្ដាប់ធម៌ស្ងាត់រហូតញាតិញោមខ្លះទេណាអាហ្នឹងអត់មានអីទេគឺថៃនឹងមិត្តថាំងថៃនឹងមិត្តថាំងអញ្ចឹងបានវិធីកំចាត់បងនៅការងងុយងោកងក់ហ្នឹងមានព្រះអង្គសម្ដែងជាមួយប្រមោកលៀនណោះមានវិធីច្រើនណាណាមានតាំងពីបើថាលងុយពេកទៅយកដៃស្ទាបខ្លួនឯងគ្រប់កន្លែងហ្នឹងទៅអាហ្នឹងស្វាងតិចដែរជើងកាលទៅក៏ត្បាល់លឹកទៅជាព្រះអង្គប្រាប់វិធីច្រើនណាជើងកាលដើរចង្ក្រមអញ្ចឹងដើម្បីប្រឆាំងវាអញ្ចឹងសួរថាល្ងងុយហ្នឹងល្មិចល្ងុយហ្នឹងគឺមានលក្ខណៈពីរគឺពាក់ព័ន្ធនឹងការហត់នឿយខ្លាំងហើយពេលខ្លះអត់មិនបាច់ហត់នឿយខ្លាំងទេខ្ជិលហ្នឹងវាចូលមកហ្នឹងហើយគឺថេនមិទ្ធៈហ្នឹងឯងហ្នឹងអញ្ចឹងហើយពីរឿងដាក់ថ្នាំហ្នឹងអាត្មាវាពិបាកវិនិច្ឆ័យណាស់ដោយសារវាពាក់ព័ន្ធជាមួយនឹងមុខរបរយើងសពថ្ងៃហើយវាពាក់ព័ន្ធនឹងទឹកចិត្តអ្នកដាក់ថ្នាំនឹងទៀតថាដាក់ថ្នាំនឹងក្នុងចេតនាសម្លាប់មនុស្សឬអត់ឬក៏ដាក់ដើម្បីការពារផលិតផល
វិនិច្ឆ័យឲ្យទៅជាបាណាតិបាតតែម្ដងវាទល់តែមានចេតនាសម្លាប់តែម្ដងហ្នឹងបានវាចូលទៅក្នុងបាណាតិបាតក៏ប៉ុន្តែបើសិនជាយើងដឹងតែកណាប្រើប្រាស់វាអាចមានបញ្ហាប៉ះពាល់ដល់សុខភាពហើយបូករួមទាំងការប្រមាថស្អីស្អីទៅឲ្យតែចំណេញអាហ្នឹងក៏វាដូចជាមិនបានប៉ះពាល់រឿងសម្លាប់ដោយផ្ទាល់ទេប៉ុន្តែនេះគឺជាការហៅបើយើងមែនតែនទៅគឺជាលក្ខណៈព្យាបាទព្យាបាទវាជាមโนទុច្ចរិតយល់ទេជាមโนទុច្ចរិតវាមិនមែនជានៅក្នុងលក្ខណៈបាណាតិបាតតែម្ដងទេព្រោះនេះគឺយកការចំណេញជាធំដោយមិនខ្វល់ពីណាកើតទុកអីក៏កើតទុកទៅអានឹងវាខ្វះមេត្តាធម៌កន្លែងហ្នឹងវាខ្វះមេត្តាធម៌ហើយវាអាចប្រព្រឹត្តទៅជាការព្យាបាទណាស្អីស្អីឲ្យតែអញចំណេញអញ្ចឹងណាហ្នឹងហ៎វាការឆ្លាស់គ្នាព្រោះតែការចង់បានចំណេញច្រើនហ្នឹងជាលោភៈប៉ុន្តែបើយើងគិតថាពីណាស្អីស្អីទៅអាកណៈចិត្តហ្នឹងជាចិត្តព្យាបាទហ្នឹងតែឲ្យចូលជាបាណាតិបាតហ្មងមែនទេបាណាតិបាតទោះឲ្យព្យាយាមស្លាប់ហ្មងចឹងហ្នឹងចឹងប៉ុណ្្នឹងឯងបងអស់ហ៎មួយទៀតទេមិនដែលបានជួបយូរនៅសមាធិអស្ចារ្យគុណហើយសូមអភ័យទោសសូមអធិស្ឋានដោយមានសំណួរនឹងវាច្រើនប៉ុន្តែឱកាសវាមិនអំណោយទានដូច្នេះចុងក្រោយចង់មកសំណួរទៀតចោះសូមអធិស្ឋានណាដោយសេចក្តីថាពេលមួយនោះមានចិត្តបាបបានចូលទៅរតនាព្រះសម្មាសម្ពុទ្ធជាម្ចាស់ឲ្យព្រះអង្គទ្រង់យាងចូលកាន់ប្រពរិនិព្វានហើយព្រះអង្គក្នុងពេលនោះក៏បានទទួលការរតនារបស់មាដោយពុទ្ធកាថាអិតតេនេមាសានំតថអជយេណកតតថាកតោបរិនិព្វាសីសមិទ្ធបានសេចក្តីថាមនាលមាមានចិត្តបាបអ្នកជោមានសេចក្តីខ្វល់ខ្វាយទៅចុះការបរិនិព្វានរបស់តថាគតមិនយូរទេនឹងមានដល់តថាគតមិនយូរទេកន្លងពីថ្ងៃនេះទៅ3ខែទៀតតថាគតនឹងបរិនិព្វានហើយហើយមាក៏ចេញបាទទៅព្រះអង្គក៏ត្រង់យាងដោយប្របាទាឆ្ពោះទៅកាន់គោដាគិរៈសាលានៀព្រៃមហាវ័នកណាលោកដែលមានភិក្ខុសង្ឃជាបរិវារហែហោមទៅជាមួយផងដល់ពេលនោះព្រះអង្គបានគង់ប្រថាព្រួយក៏ត្រង់សម្ដែងនៅធម្មកថាពីរោះក្បោះក្បាយយ៉ាងអនេកកបកាហើយទីបំផុតព្រះអង្គក៏បានបញ្ជាក់នៅដីកាបឋមមួយបទថាសាសនាប្រមចរិយធម៌គប្បីថិតនៅអស់កាលជាយូរអង្វែងដល់ពួកភិក្ខុទាំងឡាយនេះខ្ញុំកណាយឆ្ងល់សួរថាបឋម84000បឋមខណ្ឌមានដូចជាពោធិបក្ខិយធម៌លោកុត្តរធម៌ពោជង្គធម៌និងលោកុត្តរអរិយមគ្គជាដើមសត្វតយធរញាងសត្វលោកអោយបានសម្រេចនៅធរជន់ខ្ពស់នឹងប៉ះពាល់នឹងប៉ះពាល់ដល់ប្រនិព្វានផងដែរ
ចុះហេតុម៉េចបានជាព្រះអង្គមិនយកធម៌ទាំងអស់នោះមកបញ្ជាក់គាត់តែបញ្ជាក់ត្រង់ថាសមណៈសាសនៈធម៌សាសនៈប្រមចារ្យធម៌ចូលឋិតនៅអកាយុដល់ពិភពទាំងឡាយដូច្នេះយើងខ្ញុំកណាសួរថាសាសនៈប្រមចារ្យធម៌នោះតើធម៌នឹងឈ្មោះអ្វីទៅដែរហើយមានប្រមាណយ៉ាងហើយអត្តន័យរបស់ធម៌នោះមានខ្លឹមសារជម្រុញយ៉ាងម៉េចសូមប្រគុណម្ចាស់ត្រង់ប្រមេត្តាប្រោះជាអឺតាមពិតនៅក្នុងនឹងព្រះអង្គបញ្ជាក់ហើយថាសាសនៈប្រមចារ្យធម៌នោះគឺពោធិបក្ខយធម៌37នឹងឯងហើយបានព្រះអង្គរាប់មកសកាត់មកសកាត់មានប្រធាន4មានអតិបាត4មានឥន្ទ្រីមានឥន្ទ្រី5អីអីរហូតទៅដល់ពោឆង្គៈនិងអរិយមគ្គចុងក្រោយហ្នឹងណាធัวដែលជាអង្គនៃការត្រាស់ដឹងធិតពិតប្រធัว84000បឋមខណ្ឌក៏ពិតមែនប៉ុន្តែសត្វលោកដែលអាចទៅដល់ទីផុតទុក្ខបានចុងក្រោយគឺត្រូវតែមកតាមផ្លូវហ្នឹងសំបីតែព្រះអង្គសម្ដែងឧទាហរណ៍ថានៅក្នុងធម្មបទហ្នឹងមាន 3-400 គាថាអញ្ចឹងទៅខ្លះអប់រំយ៉ាងនេះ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 ប៉ុន្តែអ្នកដែលអាចឃើញនៅសច្ចធម៌បានគឺត្រូវតែឆ្លងកាត់តាមពោធិបក្ខយធម៌អញ្ចឹងណាវាជាចំណុចមួយដែលចោលអត់បានអញ្ចឹងបានព្រះអង្គប្រៀបធៀបអញ្ចឹងថាសាសនៈប្រមចារ្យធម៌ហ្នឹងដូចជាមហាសមុទ្រអញ្ចឹងមហាសមុទ្រតែងតែទទួលទឹកអំពីស្ទឹងទាំងពួងមានទន្លេគង្គាមានស្ទឹងអីអីប៉ុន្តែទីបំផុតស្ទឹងដ៏ច្រើនទន្លេដ៏ច្រើនចុងបញ្ចប់នៃទន្លេហ្នឹងនឹងហូរទៅកាន់សមុទ្រតែមួយអញ្ចឹងនៅពេលហ្នឹងព្រះអង្គលើកតែចំណុចសំខាន់ដែលថាធัวដែលអាចញ៉ាំងប្រយោជន៍ឲ្យសត្វលោកពិតប្រាកដណាគឺពោធិបក្ខយធัวនឹងឯងមានសតបឋាន4ជាដើមអញ្ចឹងណាឆ្លងកាត់តាមនឹងទៅទៅដល់មហាសមុទ្រដ៏ពិតប្រាកដគឺសច្ចធម៌គឺសច្ចធម៌4អរិយសច្ចធម៌4ហ្នឹងដូចជាសមុទ្ររីឯធម៌ទាំងឡាយដែលច្រើនហ្នឹងគឺមានពោធិបក្ខយធម៌ជាដើមហ្នឹងគឺដូចជាទន្លេដែលហូរទៅកាន់សមុទ្រហ្នឹងអញ្ចឹងគឺត្រូវឆ្លងកាត់តាមពោធិបក្ខយធម៌ហ្នឹងអត់ធัวដែលជាគ្រឿងត្រាស់ដឹងនឹងសច្ចធัวមិនប្រកបទេអញ្ចឹងបានថាថាពោធិបក្ខយធัวពោធិបក្ខយធัวធัวដែលជាហេតុនាំឲ្យបានលើការត្រាស់ដឹងជាប្រយោជន៍ពិតប្រកបដែលព្រះអង្គសម្ដៅអញ្ចឹងណានឹងអញ្ចឹងបើទុបីវិន័យប្រមាណបដិបត្តិស្អីប្រមាណស្អីប្រមាណបើមិនទៅតាមលំអាននៃពោធិបក្ខយធัวនឹងទេមានន័យថាទៅដល់ចំណុចដែលព្រះអង្គនាំទៅនឹងអត់ទៅដល់ទៅវែងពេញព្រៃហ្នឹងទៅតែអាហ្នឹងជាចំណុចមែនតើបាទហើយសំណួរមួយទៀតនេះអាត្មាអានហើយគឺចង់ឲ្យអាត្មាសម្ដែងធัวយ៉ាងណាធ្វើចិត្តឲ្យរឹងមាំកុំឲ្យឆាប់ខឹងជួបរឿងអីបន្តិចបន្តួចឆាប់ខឹងគេយូរមកសុំមកម៉ាត់ចឹងធ្វើមិនកើតរឿងខឹងហ្នឹងវាមានបច្ច័យរបស់វាទៀតបច្ច័យរបស់វាដល់គៀកបំផុតនៃខឹងហ្នឹងឯងគឺមោហៈ
ដែលវាបិទបាំងសភាវៈពិតឲ្យយើងច្រឡំច្រឡំស្មានតែខ្លួនឯងនឹងគ្រាន់បើគឺប៉ះបន្តិចម្បាននោះណាអញ្ចឹងច្រឡំតើឥឡូវអាត្មាសំដែងប្រសូតមួយចុះហើយមកស្ដាប់តែមួយផ្លេតនឹងម្បានទេបើស្ដាប់ឲ្យយូរទៅលេងអីណាអញ្ចឹងចម្លើយទី1ថាបើចង់ឈប់ខឹងស្ដាប់ឲ្យយូរទៅនៅតាម YouTube មានច្រើនណាហ្នឹងហើយអឺប្រសូតមួយអញ្ចឹងពេលមួយព្រះអង្គនៅជុំវិញភិក្ខុហ្នឹងណាភិក្ខុនៅជុំវិញព្រះអង្គហ្នឹងព្រះអង្គចង្អុលទៅបរោះម្នាក់កំពុងតបោះសម្រាមឯគាត់យកមកគួរទុកឲ្យជន់ផងអីផងឲ្យគាត់ដុតចោលព្រះអង្គសួរថាមនាលភិក្ខុតើអ្នកឃើញបរោះនោះកំពុងតែបោះសម្រាមឲ្យជន់ផងបំរុងនឹងដុតផងទេថាឃើញមនាលភិក្ខុកាលបើអ្នកឃើញអញ្ចឹងតើអ្នកមានបារម្ភទេបារម្ភថាអូអញវិនិច្ឆ័យហើយអញសាបសូន្យហើយដូច្នោះទេថាអត់ទេហេតុអ្វីទៅភិក្ខុព្រោះសម្រាមនោះមិនមែនជាទូបង្គំហើយទាំងសម្រាមនោះក៏មិនមែនជារបស់ទូបង្គំដែរអញ្ចឹងហើយបានជាខ្ញុំព្រះអង្គមិនភ័យនឹងសម្រាមនឹងឆេះទេត្រូវហើយភិក្ខុយ៉ាងណាមិញយើងចេះតែស្លន់ស្លោព្រោះហេតុតែកាន់រូបជារបស់អញរូបជាអញវេទនាសញ្ញាសង្ខារនេះចេះថាអញណាប៉ះម្បានហ្នឹងយល់ទេវាច្រឡំមកចឹងហីអញនឹងមានស្អីឥឡូវទៅងប់ពឹបទៅណាដុតទៅមិនចឹងញាតិញោមហ៎ទាំងអស់គ្នាហ្នឹងបើមិនចូលឡរទេកោតចុងក្រោយមែនទេនៅស្រុកនេះភាកច្រើនដុតទេជួនកាលកប់ក៏មានកប់អស់ថ្លៃទេណាដីគេជួនកាលកប់ឈោទៀតហ្នឹងហ៎អស់ហើយដល់ពេលហ្នឹងមានអីរាល់ថ្ងៃវានៅតែសេចក្តីប្រកាន់នេះប្រកាន់តិចទុកតិចប្រកាន់មធ្យមទុកមធ្យមប្រកាន់ច្រើនទុកច្រើនអស់ប្រកាន់អស់ទុកអស់ប្រកាន់អស់ខឹងដែររាល់ថ្ងៃហ្នឹងចឹងប្រកាន់អញជាស្អីអញចំណាស់នេះហើយឧទាហរណ៍ថាឃើញក្មេងមកនិយាយមួយគេនិយាយស្មើស្មើប្រកាន់ភ្លាមយ៉ាអានេះក្មេងជាងអញហ៎មកនិយាយស្មើឯងអាយុគ្រាន់តែជាតួលេខតាប៉ុន្តែអាមែនតែនឹងសេចក្តីប្រកាន់ទេជួនកាលលោកតាបានកោសក់ផងណែនិយាយមើលក្បាលអញផងវើយយកក្បាលទៅខឹងគេដូចលោកនិយាយអីសអញ្ចឹងស្រាប់អីណាហ៊ានប្រមាថមិនបានទេប៉ុន្តែពិតធម៌មិនឲ្យប្រមាថចាស់ទេប៉ុន្តែមិនមែនប្រាប់ឲ្យចាស់ទៅប្រកាន់ក្មេងទេយល់ទេអពុទ្ធសម្ដែងថាការគោរពគោរពអ្នកមានគុណធម៌ឬក៏គោរពចាស់ព្រឹទ្ធាចារ្យនាំឲ្យបានពូ4ប្រការប្រាប់អញ្ចឹងប៉ុន្តែមិនមែនឲ្យអ្នកមានគុណធម៌ខ្ពស់ទៅប្រកាន់គេណាមិនឲ្យចាស់នឹងទៅយកការគោរពពីក្មេងណាអត់ទេតែគ្រាន់តែជាទួនាទីរបស់ក្មេងកប់បីយល់ថាយើងមិនកប់បីមើលងាយអ្នកមានគុណធម៌ឬក៏ចាស់ព្រឹទ្ធាចារ្យទេអាហ្នឹងអញ្ចឹងតែមើលគេមិនគោរពហីទៅចាំបាច់ខឹងធ្វើអីយល់ទេជួនកាលការសិល5ហូបបាយមួយគ្នាឡើងសិល8ឈប់ហូបបាយចូលគេហ្មងសិលខ្ពស់បាត់ហើយមិនអញ្ចឹងទេពាក្យថាសិលខ្ពស់គុណធម៌ខ្ពស់កិលេសទាបអាហ្នឹងបានខ្ពស់កាន់តែខ្ពស់គឺកាន់តែធម្មតាអាហ្នឹងបានហៅថាខ្ពស់ខ្ព
ពស់តែគុណធម៌តែសេចក្តីប្រកាន់លែងមានវាទៀបទៅវិញអញ្ចឹងហើយបានថ្មឥឡូវទៅណាមកណាថ្មមិនសូវចង់ឲ្យញាតិញោមកាន់ផ្កាកាន់អីមកទទួលថ្មទៀតឃើញថ្មដើរមកថ្មថាអត់តតតតតនេះមកជិលពួកអីពីមុននិយាយត្រង់ថ្មឃើញគេយកផ្កាទទួលថ្មអរតែតាពីមុនដល់ពិនិត្យមើលជុំអានេះគេលែងគេលែងតាអានពេលអរពេលគេទទួលអីហ្នឹងអាហ្នឹងគេលែងទេយល់ទេនងឯងយកអីហើយមនុស្សយើងក៏មិនខ្ពងខ្ពស់អីដូចសារតែអញ្ចឹងដែរយល់ទេហ្នឹងឯងអញ្ចឹងបានអាត្មាទៅនៅកាលមកដំបូងនៅវត្តនៅវត្តធំនៅនេះវាយកខ្ញុំទទួលផ្កាលឹងមកសាភ្លុះអីហើយឈរជួយអាត្មាចាប់មកបានអាត្មាប្រកាសថាមិនបាច់ទេមកក្រោយខាងនឹងអង្គុយតានៅតំណឹងទៅឲ្យតែផ្លូវអាត្មាដើរទៅបានហើយបើអាត្មាជាព្រះរហន្តមែនទែនអាត្មាមិនចាំបាច់គិតអាហ្នឹងទេព្រោះចិត្តព្រះរហន្តលែងកម្រើកឲ្យយកមាសមកដាក់ទៀតក៏មិនអីដែរប៉ុន្តែអាការទទួលច្រើនពេកហ្នឹងវាធ្វើឲ្យមនុស្សខូចធ្វើឲ្យមនុស្សជោយល់ទេនឹងធម្មតាទៅមិនស្រួលអាត្មាចូលចិត្តធ្វើធម្មតាអញ្ចឹងទៅនៅលោកក៏ធម្មតាទៅវិញថ្ងៃក្រោយទៅលោកទៅទទួលពេកទៅគោរពពេកថ្ងៃក្រោយអាត្មាសឹកយកប្រពន្ធមកខកចិត្តគ្រប់គ្នាហ្នឹងហើយធម្មតាស្រួលនឹងអញ្ចឹងបានជាអាត្មាលែងចង់ឲ្យគេទទួលអាត្មាមិនមែនតែនៅនេះទេទៅខ្មែរក៏លែងអាត្មាលែងឲ្យគេទទួលដែរគឺអាត្មាទៅជប៉ុនអាត្មាទៅជប៉ុនណាអាត្មាទៅកាលហ្នឹងទៅការងារសាលាទៅជាមួយលោកតាមដិតកុលភេងទៅដល់ឃើញបរិសម្នាក់ហ្នឹងគាត់មកទទួលមកជួយលើកអីវ៉ាន់មកស្អីស្អីអាត្មាស្មានតែអ្នកបម្រើសន្តាគារលេងដល់ទៅពេលប្រជុំក្នុងសកលវិទ្យាល័យលេងគាត់ញុកទី2ប្រធានអង្គប្រជុំប៉ុណ្ណាណៃហើយគាត់មិនទាំងយកឡានទៅទទួលផងជីឡានក្រុងជីអាទេសភ្លើងមកអស់គ្នាគាត់ជួយលើកគេឲ្យដល់ទៅពេលប្រជុំដល់ពេលបាយគេមានអាម្ហូបគេណាម្ហូបគេហ្នឹងដាក់មកស្រាក់ត្រួតគ្នា3ប៉ុណ្ណឹងមានម្ហូបមួយចាក់បាយមួយចានម្ហូបមួយចានហើយប្រអែមបន្តិចហូបហើយអញ្ចឹងហូបកន្លែងប្រជុំហ្នឹងណែឆានអាត្មាក៏ឆាននៅហ្នឹងហើយគេវិចខ្ចប់ស្រួលឡើងវិញគ្មានណាលៀងចានឲ្យណាទេអញ្ចឹងចំណេញពេលធ្វើការចាប់ពេលហ្នឹងមកអាត្មាទៅខ្មែរទៅណាអាត្មាឈប់ឲ្យលោកមកទទួលហ្មងខ្មាស់គេណាមានអរខ្មាស់គេហ្មងគេប្រពន្ធណានៃគេមិនបាច់អ្នកទទួលឯងនឹងស្អីទេនោះមានអារម្មណ៍ខ្មាស់គេតាំងពីហ្នឹងមកហ្នឹងអាប្រទេសគេមានប្រពន្ធណានៃអញ្ចឹងឯងបានគេមានព្រោះគេសន្សំសន្ធ័យពេលវេលាហើយយើងល្មមទៅទទួលពេញពលានយន្តហោះខាតការងារអស់មួយថ្ងៃមែនអត់ញាតិញោមចាស់ណាមើលនឹងស្អីណាទៅទទួលអាម៉ៅក៏ជូនមកអាទូក៏មកទទួលអស់មកអស់មួយថ្ងៃទៅវិញអស់មួយថ្ងៃហែស្ទះចរាចរគេហ្នឹងហើយត្មាថាទម្លាប់អាក្រក់ពីព្រោះមុននឹងត្មាថាឈប់ត្រូវការអាហ្នឹងអាត្មាបានអាហ្នឹងហើយយល់ទេបើសិនជាអាត្មាមិនតន់ធ្លាប់ត្រូវបានគេទទួលអបអរបែរជាអាត្មានិយាយពាក្យហ្នឹងនិយាយយកអេ
តាមពុទ្ធអាធ្លាប់បានគឺទទួលផ្កាតាំងពីខ្លងទ្វារមិនក៏ទទួលដែរតែលើអាឈប់ត្រូវការហ្នឹងឯងស្មានថាខាតពេលណាទៅទេសនាកន្លែងខ្លះវត្តខ្លះទៅយកក្មេងមកទទួលខាតគ្នារៀនអស់ហ្នឹងឯងបុណ្យដល់ពេលស្ដាប់ធម៌ស្ដាប់តែយាយតាអណ្ដែលក្មេងៗមកទទួលខាតគ្នារៀនថាមិនបាច់ទេបើថាជ្រុលមកមកស្ដាប់ធម៌ត្មងទៅណាបាននិយាយធម៌ប្រាប់ផងបើថាក្រន់តែមកឈួរយកលបងស្អាតថតចូលទូទាស់ទេមិនបាច់ទេហ្នឹងហើយអញ្ចឹងយើងគួរកាត់បន្ថយកន្លែងណាដែលអត់ប្រយោជន៍អត់ប្រយោជន៍ហ្នឹងហើយអញ្ចឹងបានអ្នកប្រាជ្ញបរិង្គម្នាក់គាត់ថាចំណេះដឹងវាមិនមែនតែនៅក្នុងសាលាទេរៀនចប់ហើយមិនតាន់គ្រប់គ្រាន់ទេត្រូវការរបស់ពីរគឺអានច្រើនដើរច្រើនដើរយើងរៀនពីគេណែអញ្ចឹងបានអាត្មាចង់ឲ្យញាតិញោមយើងនៅក្នុងស្រុកហ្នឹងដើរប៉ិនដើរមើលគេផងលំមិនបានគេមានហ្នឹងហើយកន្លែងហ្នឹងចេះមួយហើយមិនទៅត្រូវការអីទៀតទេរឿងទទួលរឿងអីក៏ឲ្យញាតិញោមអ្វីដែលអាត្មាត្រូវការអង្គុយស្ដាប់ធំអង្គុយយ៉ាងម៉េចក៏បានអង្គុយឲ្យតែស្ដាប់បានដោកជើងពេនភ្នែនថាម៉េចក៏បានឲ្យតែនិយាយស្ដាប់គ្នាបានហ្នឹងហើយហ្នឹងអញ្ចឹងឯតកាណាទទួលពេកមនុស្សអញ្ចឹងបាននៅស្រុកខ្មែរយើងហេតុអីបានមនុស្សអត់ងាយហ៊ានលាលែងតណែងលើកពេកលើកគ្នាដល់ផុតដីអស់អលីងហីមានស្អីវាអស់អាកម្មចដើចោហ្នឹងហ่ะសំបីតែបាច់ដល់មន្ត្រីរាជការទេសំបីតែតំណែងនៅក្នុងសាសនានេះឡើងទៅអនុគុណឡើងទៅមេគុណឡើងទៅរាជាគណៈគេហែហោមចុះហែហោមឡើងលែងហ៊ានសឹកហ្មងហ្នឹងហើយលែងហ៊ានលាលែងតណែងហ្មងខ្លាចវាអន់នោះហើយដល់មកស្រុកនេះនាយករដ្ឋមន្ត្រីក៏ដោយសភាក៏ដោយទៅទិញអីវ៉ាន់ឈួរតរងជួរមួយគ្នាមែនទេស្រួលទេធ្វើអញ្ចឹងស្រួលទេស្រួលហ្នឹងហើយហ៊ានចេះពីគេខ្លះទៅសួរអីមើលអត់ឃើញទេហ្នឹងហើយអានមកចឹងខ្ញុំកណាសូមថ្វាយបង្គំដល់ព្រះពុទ្ធធម៌ព្រះសង្ឃព្រមទាំងថ្វាយបង្គំដល់ព្រះអង្គសានសុជានាងខ្ញុំមានចម្ងល់ទៅដល់សារព្រះអង្គទៅប្រទេសមិញហើយខ្ញុំក៏អាសាជ័យគ្នាជាមួយមិត្តភ័ក្តិមិត្តភ័ក្តិមានចម្ងល់ថាដូចថាព្រះអង្គបានមានបន្ទូលមានសង្ឃដីកាមិញថាដូចថាក្មេងប្រមាថចាស់ដូចថាប្រមាថចាស់អញ្ចឹងអត់ចេះគ្រប់ចាស់អញ្ចឹងចាស់យើងអត់ខឹងថាកុំឲ្យខឹងព្រោះពួកអីគឺអត់សមទេយើងកុំខឹងព្រោះយើងយកទុកដាក់ខ្លួនខ្ញុំកណាយល់ហើយតែនឹងយើងអត់ខឹងទេប៉ុន្តែតែយើងគួរបដិសេធក្មេងនឹងប្រព្រឹត្តនឹងអញ្ចឹងតទៅទៀតដល់អញ្ចឹងធ្វើទៅវាអត់សមរម្យតែយើងគួរតែបញ្យល់យើងអត់ខឹងទេប៉ុន្តែយើងនិយាយដោយគុណធម៌ត្រូវបញ្យល់ឲ្យក្មេងនឹងដឹងថាក្មេងនឹងវាមិនសមរម្យទេពីព្រោះកណាយើងមកទីវត្តយើងមានការប្រមាថគ្នាវាធ្វើឲ្យខូចដល់តម្លៃរបស់ពុទ្ធសាសនាអានឹងនេះខ្ញុំមិនថាថាក្មេងទេទៅចាស់ដោយគ្នាក្ដីកាលណាគ្មានការគោរពគ្នាទៅវិញទៅមកទីវត្តអារាមគេថាកន្លែងពុទ្ធសាសនាមនុស្សពុទ្ធលោកបណ្ដាឲ្យមនុស្សគេថាមិនចិត្តស្អាតនឹងប៉ុណ្ណឹងគុណកណាកណា
អឺតាមពិតពាក្យថាប្រមាទមិនមែនសម្រាប់តែក្មេងឬចាស់ទេចាស់ក៏ដោយតែមានសេចក្តីប្រមាទខុសដូចគ្នាហើយការប្រមាទវាមិនមែនយើងគ្រាន់តែខ្លាចបាត់តម្លៃពុទ្ធសាសនាបានយើងហាមក្មេងមិនឲ្យប្រមាទទេពាក្យថាធម៌មិនប្រមាទនេះគឺគ្រប់ទីកន្លែងមិនតែនៅក្នុងវត្តទេនៅកន្លែងណាក៏ដោយនៅជាមួយគ្រួសារនៅកន្លែងការងារក្នុងទីសាធារណៈមនុស្សមិនកប់បីប្រមាទពាក្យថាប្រមាទវាមិនមែនខុសតែក្មេងប្រមាទចាស់ចាស់ប្រមាទក្មេងក៏វាមិនត្រូវឲ្យតែពាក្យថាប្រមាទនឹងអញ្ចឹងហើយញោមសួរថាអញ្ចឹងបដ ாய் ទុកឲ្យក្មេងប្រមាទឬទេខណៈចាស់មិនឲ្យប្រមាទអីរឿងអីឲ្យក្មេងប្រមាទនោះពាក្យថាបុគ្គលមិនកប់បីប្រមាទគឺជាពាក្យសម្រាប់បង្រៀនមនុស្សឲ្យវឹកហាត់ឲ្យទៅជាមនុស្ស polite ឲ្យជាមនុស្សសុភាពរៀបសារឲ្យទៅជាមនុស្សល្អពាក្យថាមិនប្រកាន់មិនមែនបានន័យថាបណ្ដោយទេមិនប្រកាន់មិនមែនបានន័យថាបណ្ដោយទេមិនប្រកាន់គឺយើងមិនចាប់ប្រកាន់ឲ្យយើងឈឺចិត្តខ្លួនឯងប៉ុន្តែយើងមិនបណ្ដោយឲ្យសកម្មភាពអាក្រក់អាក្រក់កើតនៅក្នុងសង្គមរបស់យើងនោះទេតើបយើងត្រូវមានការបង្ហាត់បង្រៀនមានការពន្យល់ព្រះពុទ្ធព្រះអង្គអត់ចេះប្រកាន់សត្វលោកទេតែសត្វលោកព្រះអង្គតែងតែខ្វល់ខ្វាយព្រះអង្គមិនដែលមកប្រកាន់អ្នកនេះធ្វើខុសចេញចុះព្រះអង្គប្រកាន់រហូតដល់ព្រះអង្គខឹងព្រះអង្គដេកមិនលក់អត់ទេក៏ប៉ុន្តែព្រះអង្គតែងតែខ្វល់ខ្វាយថាតើធ្វើមកដេចដើម្បីឲ្យសង្គមសង្ឃជាដើមរស់នៅដោយសេចក្តីសុខសេចក្តីចម្រើនយល់ទេអញ្ចឹងណ៎ពាក្យថាប្រកាន់គឺសំដៅដល់ការចាប់យកជាលក្ខណៈអវិជ្ជមានដើម្បីធ្វើឲ្យខ្លួនឯងកើតទុក្ខណ៎ឯងក្រាន់តែមិនប្រកាន់ទុក្ខនៅក្នុងចិត្តដើម្បីឲ្យចិត្តចង្អៀតចង្អល់ប៉ុន្តែមេត្តាធម៌ករុណាធម៌នេះគឺធ្វើយ៉ាងណាឲ្យមនុស្សមានការយល់ដឹងល្អឥឡូវមិនប្រកាន់ទុក្ខឲ្យគេធ្វើស្រេចតាមចិត្តមែនទេអញ្ចឹងវាអស់ពាក្យថាវិន័យបាត់ហើយមែនទេវិន័យនឹងគឺដើម្បីចងក្រៀកមនុស្សកុំឲ្យធ្វើអាក្រក់នឹងឯងកុំឲ្យនិយាយអាក្រក់កុំឲ្យធ្វើអាក្រក់នឹងឯងហៅថាវិន័យអឺអញ្ចឹងឯងអូកាន់បោះគេទេអឺតើប្រសងអីប្រសងជេរគេបានឬទេវាមិនដែលទេសនាកុំឲ្យគេជេរទុកជេរខ្លួនឯងហ្មងពាក្យថាជេរបើនៅក្នុងវិន័យរបស់ភិក្ខុបើភិក្ខុជេរវាជាអាបត្តិបើក្រហោះជេរវាជាកម្មបត្តិយល់ទេណាកំហុសរបស់ភិក្ខុដូចជាអាបត្តិអីទៅជេរបតិចសាមណេរដូចអាបត្តិបាចិត្តយៈឬក៏ទុគតអាត្មាភ្លេចបាចិត្តយៈហ្នឹងឯងបាចិត្តយៈហើយបើជាសាមណេរត្រូវតនកម្ម
ប៉ុន្តែវាពាក់ប៉ុននឹងការជេរនោះជេរអីទៀតបើជេរបតិចភិក្ខុសង្ឃអានឹងរឿងមួយទៀតអានឹងសាមណេរណាណាវាអាចទៅដល់នាសនានគៈហ្នឹងហើយបើភិក្ខុជេរជេរអីក៏ដោយភិក្ខុជេរបាចិត្តយៈអាបត្តិត្រូវទោសបាចិត្តយៈបើញាតញោមជេរអានឹងជាកម្មបត្តិអកុសលកម្មបត្តិហើយជេរនឹងមិនចាំបាច់អីច្រើនទេត្រូវដឹងថាពាក្យនិយាយសាមញ្ញក៏ដោយប៉ុន្តែវាទៅជាមួយនឹងខឹងឧទាហរណ៍អកោសវធ10ឧទាហរណ៍គេនឹងវាតឿបើគាត់ឈ្មោះតឿឬក៏យើងហៅដោយសេចក្តីស្រឡាញ់អឺតឿដោយសេចក្តីស្រឡាញ់ចឹងមិនមែនជេរទេណាបើរៀងខឹងអកតឿអានឹងជេរហើយបើគាត់នឹងវាម៉ាប់មីកម៉ាប់អាកម៉ាប់អានឹងជេរហើយហ្នឹងថ្លង់គាត់នឹងថ្លង់អាតម្លង់នឹងជេរទៅដោយចិត្តខឹងអ្នកខ្លះនឹងអត់ទាំងយល់អាពាក្យជេរមានន័យថាម៉េចហងហើយហ្នឹងអើជើងកែឃើញគេចេះគេដឹងអញ្ចឹងទៅរៀងបញ្ជុះអើឯងនឹងវាចេះហើយអាបណ្ឌិតអានឹងជេរហើយហ្នឹងជេររបៀបបញ្ជុះហ៎ហ្នឹងអាសំគមអាតម្លង់ប៉ិនទៅដោយខឹងនឹងឯងជេរមើលអកោសវត្ថ10ទៅដឹងហើយហើយពាក្យជេរចឹងចឹងពិខសង្ឃព្រះអង្គហាមព្រោះវាមិនទៅដោយចិត្តមេត្តាប៉ណ្ណឹងចុះណាយូរដែរមើលប្រមាណម៉ោងហ្នឹងបើថ្ងៃថ្ងៃស្អែកនៅវត្តធម្មសាមគ្គីមកពេលទៀតបាទចឹងប៉ុណ្្នឹងចុះសូមបញ្ចប់ប៉ុណ្្នឹងបាទសូមអនុមោទនា